កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលអ៊ីបុយសម្រាប់ព្យាបាលហើមក្រិចថ្លោះកម្ពុជា Live ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជានិងស៊ីម៉ងអិនទ្រីពេជ្រស៊ុបភរឹងស៊ុបភរជាប់ជំរាបសួរលោកស្រីនាងកញ្ញាអរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានជាខណ្ឌភាសារបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយស៊ូងសុភារីគណៈបកសង្គ្រោះជាតិក្រុងចាត់វិធានការផ្លូវតុលាការរឿងហិង្សានៅទីលានប្រជាធិបតេយ្យគណៈបកប្រឆាំងនិងសហជាតិក្រុងប្រារព្ធទិវាពលកម្ម1ឧសភានៅលើទីលានប្រជាធិបតេយ្យនិស្សិតកម្ពុជា2រូបត្រូវបានឃាត់ខ្លួនពីបទចូលលុកលុយក្នុងគេហទំព័រស្ថាប័នជាតិសំខាន់ៗចំណែកព័ត៌មានអន្តរជាតិវិញអនុប្រធានាធិបតីអាមេរិកជួបមេដឹកនាំអ៊ុយក្រែនដើម្បីបង្ហាញការគាំទ្រទល់នឹងរុស្ស៊ីអាមេរិកសង្ស័យរដ្ឋាភិបាលលោកអាសាដថាបានប្រើអាវុធគីមីសម្លាប់មនុស្សជាថ្មីទៀត RFI យើងខ្ញុំសូមចាប់ផ្ដើមព័ត៌មានពីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិក្រោយផ្ទុះអំពើហិង្សានៅទីលានប្រជាធិបតេយ្យរវាងកងកម្លាំងរដ្ឋាភិបាលនិងក្រុមលោកស្រីមូសុខួរតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិកាលពីថ្ងៃច័ន្ទម្សិលមិញនៅថ្ងៃអង្គារទី22មេសានេះលោកស្រីមូសុខួរបានប្រកាសចាត់វិធានការប្តឹងអភិបាលរងខណ្ឌដូនពេញលោកសុកពេញវុឌ្ឍទៅកាន់តុលាការមន្ត្រីសាលាក្រុងភ្នំពេញបានអះអាងថាមិនចាប់អារម្មណ៍ចំពោះការប្តឹងផ្តល់នេះទេព្រោះថាទង្វើនេះគឺកំពុងតែបញ្ឆេះការបែកបាក់សង្គមសុនមេសារាយការណ៍នៅថ្ងៃទី22មេសានេះលោកស្រីមូសុខហួរបានប្រកាសចាត់វិធានការតាមផ្លូវច្បាប់ប្រឆាំងនឹងអភិបាលរងខណ្ឌដូនពេញលោកសុកពេញវុឌ្ឍទៅកាន់តុលាការតាក់ទងអំពើហិង្សានៅទីលានប្រជាធិបតេយ្យការប្តឹងនេះគឺធ្វើឡើងភ្លាមៗមួយថ្ងៃក្រោយការផ្ទុះអំពើហិង្សាដែលបានបណ្ដាលឲ្យមនុស្ស10នាក់បានរងរបួសធ្ងន់និងស្រាលកាលពីថ្ងៃច័ន្ទម្សិលមិញសូមបញ្ជាក់ថាក្នុងចំណោមអ្នករងរបួសទាំង10នាក់នោះសកម្មជនគណបក្សសង្គ្រោះជាតិ3នាក់បានរងរបួសធ្ងន់អមដោយអ្នករបួស3នាក់នឹងមានការចាក់ផ្សាយវីដេអូហិង្សាការពីម្សិលមិញផងនោះលោកស្រីតំណាងរាស្ត្របានបញ្ជាក់ថាក្រុមមេធាវីគណបក្សសង្គ្រោះជាតិគឺកំពុងរៀបចំឯកសារតាមផ្លូវច្បាប់ដើម្បីប្តឹងអភិបាលរងខណ្ឌដូនពេញនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយនេះលោកអភិបាលរងខណ្ឌដូនពេញដែលត្រូវបានលោកស្រីមូសុខហួរចោទប្រកាន់ថាជាអ្នកបញ្ជាឲ្យប្រើអំពើហិង្សាផ្ទាល់តែម្ដងនៅទីលានប្រជាធិបតេយ្យនិងជាអ្នកបានជេរប្រមាថលោកស្រីតំណាងរាស្ត្រជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះបានអះអាងថាគណៈបកមានភស្តុតាងគ្រប់គ្រាន់ទាំងភស្តុតាងជាវីដេអូឯកសារនិងសាក្សីថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅទីស្នាក់ការគណៈបកសង្គ្រោះជាតិក្នុងសង្កាត់ចាក់អង្រែលើលោកស្រីមូសុខហួរបានបន្ថែមថាលោកស្រីនឹងនៅតែធ្វើដំណើរទៅកាន់ទីលានប្រជាធិបតេយ្យដដែលបើទោះបីជាមានការហាមឃាត់ក៏ដោយហើយក្រៅពីនេះលោកស្រីក៏នឹងគ្រងទៅកាន់ស្ថានទូតសហរដ្ឋអាមេរិកនិងស្ថានទូតសហភាពអឺរ៉ុបដើម្បីបង្ហាញពីវីដេអូឯកសារនិងសុំកិច្ចអន្តរាគមន៍ផងដែរនៅថ្ងៃអង្គារនេះអភិបាលរងខណ្ឌដូនពេញលោកសុកពេញវុឌ្ឍមិនអាចធ្វើការតាក់ទងអត្ថាធិប្បាយបាននោះទេប៉ុន្តែអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងឌីម៉ង់មិនបានចាប់អារម្មណ៍ចំពោះគម្រោងប្តឹងរបស់តំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនោះទេមិនចាប់អារម្មណ៍ព្រោះថាអាជ្ញាធរគឺជាមន្ត្រីអនុវត្តច្បាប់តែប៉ុណ្ណោះអ្នកនាំពាក្យរូបនេះបានសង្កត់ធ្ងន់ថាបណ្ដឹងរបស់លោកស្រីមូសុខហួរប្រឆាំងនឹងលោកសុកពេញវុឌ្ឍនេះជាទង្វើនាំឲ្យបែកបាក់សង្គមនិងជាការបំពងសម្លេងគណៈបកប្រឆាំងតែប៉ុណ្ណោះនៅក្នុងដំណើរទស្សនកិច្ចរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាទៅកាន់ប្រទេសអាហ្សៃបៃដង់បានញ៉ាំងឲ្យកម្ពុជានិងសាធារណរដ្ឋអាហ្សៃបៃដង់បានចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីការបង្កើតកិច្ចពិគ្រោះយោបល់ទ្វេភាគីរវាងក្រសួងការបរទេសនៃប្រទេសទាំងពីរនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានកម្ពុជា AKP សូមបញ្ជាក់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈប្រតិភូកម្ពុជាបានធ្វើដំណើរទៅបំពេញទស្សនកិច្ចជាផ្លូវការនៅក្នុងប្រទេសអាហ្សៃបៃដង់ចាប់ពីថ្ងៃទី21មេសារហូតដល់ថ្ងៃទី23ខែមេសាបន្ទាប់ពីដំណើរទស្សនកិច្ចក្នុងប្រទេសនេះប្រមុខរដ្ឋាភិបាលកម្ពុជាក៏នៅបន្តការបំពេញទស្សនកិច្ចទៅកាន់ប្រទេសបេឡារុសផងដែរក្រសួងការងារតំណាងសហជីពនិងតំណាងថៅកែរោងចក្រក្រោមជំនួយឧបត្ថម្ភបច្ចេកទេសពីអង្គការ ILO នឹងរៀបចំសិក្ខាសាលាមួយនៅថ្ងៃទី24និង25មេសាខាងមុខនេះដើម្បីជជែកពិភាក្សាគ្នាអំពីការកំណត់រូបមន្តឬរបៀបកំណត់ការដំឡើងប្រាក់ឈ្នួលឲ្យមានភាពជាក់លាក់ជាងមុននេះបើតាមលោកសោមអូនប្រធានក្រុមប្រឹក្សាសហជីពជាតិកម្ពុជាសូមបញ្ជាក់ថាសិក្ខាសាលានេះធ្វើឡើងខណៈដែលក្រុមថៅកែរោងចក្រនិងកម្មករមានវិវាទនឹងគ្នាទាក់ទងទៅនឹងការទាមទារសុំឲ្យមានប្រាក់ខែអបបរមា$160ក្នុងមួយខែនៅ
នៅថ្ងៃទី1 ឧសភាខាងមុខទាំងគណៈបកសង្គ្រោះជាតិនិងសហជីពចំនួនជាង26នៅកម្ពុជាក្រុងនឹងជួបជុំគ្នានៅទីលានប្រជាធិបតេយ្យដើម្បីប្រារព្ធទិវាពលកម្មអន្តរជាតិប៉ុន្តែសហជីពបានអះអាងថាការចូលរួមរបស់គណៈបកប្រឆាំងក្នុងការជួបជុំគឺជាលក្ខណៈឯកជនតែប៉ុណ្ណោះយ៉ាងណាក៏ដោយការទាមទារដោះលែងមនុស្សចំនួន21នាក់ដែលកំពុងតែជាប់ឃុំនិងការទាមទារដំឡើងប្រាក់ខែអបបរមា$160នៅតែជារបៀបវិរៈអភិភាពនៃការជួបជុំនេះសុនមេសាជូនព័ត៌មានជាថ្មីសហជីពនៅកម្ពុជាស្នើសុំទីលានប្រជាធិបតេយ្យដែលកំពុងជំរុងចម្រាស់ជួបជុំប្រារព្ធទិវាពលកម្មអន្តរជាតិថ្ងៃទី1ឧសភាខាងមុខតាមរយៈលិខិតផ្ញើទៅកាន់សាលារាជធានីភ្នំពេញនៅរសៀលថ្ងៃអង្គារនេះសហជីពទាំង26រួមទាំងសហជីពរបស់លោកអាតធុនលោកស្រីមុំញឹមនិងលោកជាមនីជាដើមបានជូនដំណឹងទៅកាន់សាលារាជធានីភ្នំពេញពីការស្នើសុំជួបជុំមនុស្ស10000នាក់នៅទីលានប្រជាធិបតេយ្យទីលានប្រជាធិបតេយ្យដែលត្រូវបានរដ្ឋាភិបាលបិទមិនឲ្យមានការជួបជុំក្រោមហេតុផលស៊ើបអង្កេតពាក់ព័ន្ធនឹងអំពើហិង្សាកាលពីដើមខែមករាកន្លងទៅក្នុងគម្រោងជួបជុំរយៈពេលពេញមួយព្រឹកនៅថ្ងៃទី1ឧសភាខាងមុខនេះគណៈបក្សសង្គ្រោះជាតិក៏បានប្រកាសចូលរួមអបអរថ្ងៃទិវាពលកម្មអន្តរជាតិនេះដែរនេះបើតាមការបញ្ជាក់របស់លោកស្រីមូសុខហួរប្រធានកិច្ចការសាធារណៈនៃគណៈបក្សសង្គ្រោះជាតិនៅថ្ងៃអង្គារនេះលោកស្រីតំណាងរាស្ត្របានបញ្ជាក់ថាការចូលរួមនេះគឺជាការផ្ដល់កម្លាំងចិត្តទៅដល់កម្មករប៉ុន្តែលោកជាមនីប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាបានបញ្ជាក់ថាការចូលរួមពីគណៈបកប្រឆាំងនេះគឺជាលក្ខណៈឯកជនតែប៉ុណ្ណោះហើយលោកថាសហជីពស្វាគមន៍មិនថាបកប្រឆាំងឬបកកាន់អំណាចនោះទេបើតាមគម្រោងក្រុមសហជីពទាំងអស់នឹងដើរដង្ហែក្បួនមុនការជួបជុំមួយកន្លែងនៅទីលានប្រជាធិបតេយ្យនេះបើតាមការបញ្ជាក់របស់លោកអាតធុនប្រធានសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាយ៉ាងណាក៏ដោយកម្មវិធីសំខាន់នៃការជួបជុំថ្ងៃទី1ឧសភាខាងមុខនេះនៅតែជាការស្នើសុំឲ្យមានការដោះលែងមនុស្ស21នាក់ដែលកំពុងជាប់ឃុំនិងការទាមទារទម្លាក់ការចោទប្រកាន់មនុស្សទាំង23នាក់ដែលរួមមានលោកវ៉ាន់ពៅដដែលហើយកម្មវិធីសំខាន់មួយទៀតគឺការពិភាក្សាឡើងវិញស្ដីពីបញ្ហាប្រាក់ឈ្នួលអបបរមា$160ផងដែរសូមបញ្ជាក់ថាសាលារាជធានីភ្នំពេញនៅមិនទាន់បានឆ្លើយតបយ៉ាងណាចំពោះសំណើរបស់សហជីពដែលសុំទីលានប្រជាធិបតេយ្យដើម្បីប្រារព្ធទិវាពលកម្មអន្តរជាតិ1ឧសភានៅឡើយនោះទេក្រសួងមហាផ្ទៃបានឃាត់ខ្លួននិស្សិតឆ្នាំទី3នៃសាកលវិទ្យាល័យមួយក្នុងទីក្រុងភ្នំពេញចំនួន2រូបពីបទជាប់ពាក់ព័ន្ធទៅនឹងការវាយប្រហារទ្រង់ទ្រាយធំទៅលើបណ្ដាញបច្ចេកវិទ្យាព័ត៌មានរបស់ស្ថាប័នជាតិសំខាន់ៗកាលពីថ្ងៃទី7មេសាកន្លងទៅនេះបច្ចុប្បន្នជនសង្ស័យទាំងពីរនាក់នេះត្រូវបានបញ្ជូនទៅកាន់សាលាដំបងដើម្បីចាត់ការតាមនីតិវិធីប្រាក់ធីតាជូនព័ត៌មានបន្ថែមនិស្សិតឆ្នាំទី3ចំនួន2រូបនៃសាកលវិទ្យាល័យមួយក្នុងទីក្រុងភ្នំពេញត្រូវបានឃាត់ខ្លួនកាលពីថ្ងៃទី11មេសាឆ្នាំ2014កន្លងទៅនេះដោយការិយាល័យប្រឆាំងបទល្មើសបច្ចេកវិទ្យាព័ត៌មាននៃនាយកដ្ឋានសន្តិសុខផ្ទៃក្នុងអគ្គស្នងការដ្ឋាននគរបាលជាតិក្រសួងមហាផ្ទៃនេះបើតាមការបញ្ជាក់ពីលោកគៀតចន្ទរិទ្ធអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិនៅថ្ងៃអង្គារទី22មេសានេះអ្នកនាំពាក្យរូបនេះបានបន្តថាអ្នកទាំងពីរត្រូវបានឃាត់ខ្លួនពីបទជាប់ពាក់ព័ន្ធទៅនឹងការវាយប្រហារទ្រង់ទ្រាយធំទៅលើបណ្ដាញបច្ចេកវិទ្យាព័ត៌មានរបស់ស្ថាប័នជាតិសំខាន់ៗដែលមានដូចជាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតអង្គភាពប្រឆាំងអំពើពុករលួយក្រសួងការបរទេសក្រសួងការពារជាតិនិងសាលារាជធានីភ្នំពេញជាដើមនិស្សិតទាំងពីរនាក់ត្រូវបានគេស្គាល់ថាជាសមាជិកនៃក្រុម Hacker អនាមិកកម្ពុជាឬ Anonymous Cambodia ដែលតែងតែធ្វើការវាយប្រហារទៅលើគេហទំព័រនៃស្ថាប័នជាតិសំខាន់ៗចាប់តាំងពីមុនការបោះឆ្នោតជាតិជ្រើសរើសតំណាងរាស្ត្រកាលពីខែកក្កដាឆ្នាំ2013ការវាយប្រហារទាំងអស់នោះមានដូចជាការធ្វើឲ្យគេហទំព័ររអាក់រអួលមិនអាចដំណើរការបានហើយជ្រៀតចូលទៅក្នុងបណ្ដាញព័ត៌មានវិទ្យាដោយខុសច្បាប់និងលួចទិន្នន័យជាតិសម្ងាត់ពីប្រព័ន្ធព័ត៌មាននិងការកែទំព័រដើមនៃគេហទំព័រជាដើមសូមបញ្ជាក់ថាសមត្ថកិច្ចនាយកដ្ឋានសន្តិសុខផ្ទៃក្នុងនៃក្រសួងមហាផ្ទៃបានធ្វើការតាមដាននិងសហការស្រាវជ្រាវជាមួយនឹងស្ថាប័ន FBI ប្រចាំនៅកម្ពុជាអស់រយៈពេលប្រមាណ78ខែទើបកំណត់និងឃាត់ខ្លួនជនសង្ស័យទាំងពីរខាងលើបានទន្ទឹមនឹងនោះសមត្ថកិច្ចកំពុងបន្តស្រាវជ្រាវរកមុខសញ្ញា Hacker ដែលជាបកពួកនៅសេសសល់ដើម្បីនាំខ្លួនមកចាត់វិធានការតាមផ្លូវច្បាប់ជាបន្តទៀតហើយបច្ចុប្បន្ននេះជនសង្ស័យទាំងពីរនាក់ត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្នដើម្បីរងចាំការសម្រេចពីតុលាការនៅពេលដែលជំនុំជម្រះក្តីរួចរាល់ខ្ញុំសូមងាកមកនិយាយពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីអាមេរិកនិងអ៊ុយក្រែន
នៅថ្ងៃអង្គារនេះលោក Joe Biden អនុប្រធានាធិបតីអាមេរិកដែលកំពុងបំពេញទស្សនកិច្ចនៅក្នុងទីក្រុងគៀវបានជួបជាមួយនឹងមេដឹកនាំកម្ពុជារបស់អ៊ុយក្រែនដោយនៅក្នុងជំនួបនេះលោក Biden បានសន្យាថាអាមេរិកនឹងគាំទ្រអ៊ុយក្រែនដែលកំពុងតែប្រឈមមុខនឹងការគំរាមកំហែងប្រមាថមើលងាយលោកអនុប្រធានាធិបតីអាមេរិកក៏បានថ្លែងប្រាប់សមាជិកសភាអ៊ុយក្រែនផងដែរថាការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃទី25ឧសភាខាងមុខនេះគឺជាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្ររបស់អ៊ុយក្រែនសេឌីណាជួនព័ត៌មានបន្ថែមនៅក្នុងជំនួបជាមួយនឹងប្រធានាធិបតីបណ្ដោះអាសន្នរបស់អ៊ុយក្រែននៅថ្ងៃអង្គារនេះលោក Joe Biden បានសន្យាដល់មេដឹកនាំអ៊ុយក្រែនថាអាមេរិកនឹងប្រកាន់ជំហរតឹងរ៉ឹងក្នុងការជំរុញឲ្យរដ្ឋាភិបាលក្រុងម៉ូស្គូគោរពទៅតាមកិច្ចព្រមព្រៀងក្រុងហ្សឺណែវដើម្បីឈានទៅបញ្ចប់ភាពតានតឹងនៅតំបន់ខាងកើតអ៊ុយក្រែនគួររំលឹកឡើងវិញថានៅក្នុងកិច្ចព្រមព្រៀងចុះនៅទីក្រុងហ្សឺណែវកាលពីសប្តាហ៍មុនអ៊ុយក្រែនរុស្ស៊ីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានព្រមព្រៀងគ្នាថារាល់ក្រុមប្រដាប់អាវុធខុសច្បាប់ទាំងអស់ត្រូវតែទម្លាក់អាវុធហើយបញ្ឈប់ការកាន់កាប់រាល់អគាររដ្ឋាភិបាលជាថ្នូរទៅនឹងការលើកលែងទោសចំពោះទង្វើដែលបានប្រព្រឹត្តកន្លងមកក៏ប៉ុន្តែអាមេរិកនិងរុស្ស៊ីបានធ្វើការបកស្រាយខុសៗគ្នាចំពោះកិច្ចព្រមព្រៀងនេះនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទលោក John Kerry រដ្ឋមន្ត្រីការបរទេសអាមេរិកបានប្រាប់ទៅលោក Sergei Lavrov រដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីថារុស្ស៊ីត្រូវតែចាត់វិធានការជាក់ស្ដែងដើម្បីអនុវត្តកិច្ចព្រមព្រៀងក្រុងហ្សឺណែវជាពិសេសលោកទីមទីឲ្យរុស្ស៊ីចេញមុខប្រកាសជាសាធារណៈទីមទីឲ្យក្រុមផ្ដាច់ខ្លួននៅខាងកើតអ៊ុយក្រែនបញ្ឈប់ការកាន់កាប់អគាររដ្ឋទទួលការលើកលែងទោសហើយបែរមកធ្វើការតវ៉ាតាមផ្លូវនយោបាយវិញក៏ប៉ុន្តែឆ្លើយតបមកវិញរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីបានទាមទារឲ្យអាមេរិកដាក់សម្ពាធទៅលើអាជ្ញាធរទីក្រុងគៀវដែលរុស្ស៊ីចោទថាជាអ្នកដែលបានរំលោភលើកិច្ចព្រមព្រៀងក្រុងហ្សឺណែវគួរបញ្ជាក់ថាកាលពីថ្ងៃច័ន្ទម្សិលមិញនេះក្រសួងការបរទេសអាមេរិកបានចេញផ្សាយជាសាធារណៈនៅរូបថតមួយចំនួនដែលទទួលបានពីរដ្ឋាភិបាលអ៊ុយក្រែនហើយដែលគេអះអាងថាជាភស្តុតាងបង្ហាញពីវត្តមានរបស់កម៉ាង់ដូរុស្ស៊ីនៅក្នុងចំណោមក្រុមផ្ដាច់ខ្លួននៅប៉ែកខាងកើតអ៊ុយក្រែនទាំងអ៊ុយក្រែនទាំងអាមេរិកនិងបណ្ដាប្រទេសជាសម្ព័ន្ធមិត្តនៅអឺរ៉ុបសុទ្ធតែយល់ថាព្រឹត្តិការណ៍នៅតំបន់ខាងកើតអ៊ុយក្រែនគឺត្រូវរៀបចំឡើងដោយរុស្ស៊ីហើយដូច្នេះហើយបានជាកាលពីសប្តាហ៍មុនលោកអូបាម៉ាធ្លាប់បានព្រមានថាប្រសិនបើរុស្ស៊ីមិនចាត់វិធានការជាក់ស្ដែងដើម្បីបញ្ចប់វិបត្តិនៅប៉ែកខាងកើតអ៊ុយក្រែនទៅតាមកិច្ចព្រមព្រៀងក្រុងហ្សឺណែវនៅក្នុងរយៈពេលប្រមាណថ្ងៃខាងមុខទៀតទេនោះអាមេរិកនឹងដាក់ទណ្ឌកម្មជាថ្មីបន្ថែមទៀតទៅលើរុស្ស៊ីក៏ប៉ុន្តែនៅថ្ងៃអង្គារនេះលោក Dmitry Medvedev នាយករដ្ឋមន្ត្រីរុស្ស៊ីបានប្រកាសថារុស្ស៊ីបានត្រៀមខ្លួនរួចជាស្រេចនិងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការទប់ទល់ទៅនឹងទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តស្របពេលដែលលោក Joe Biden កំពុងបំពេញទស្សនកិច្ចនៅអ៊ុយក្រែនលោកប្រធានាធិបតីអាមេរិក Barack Obama ក៏បានចាកចេញពីទីក្រុង Washington នៅថ្ងៃអង្គារនេះដើម្បីបំពេញទស្សនកិច្ចនៅក្នុងប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួននៅអាស៊ីដោយចាប់ផ្ដើមដំបូងគឺនៅក្នុងប្រទេសជប៉ុនបន្ទាប់មកនៅកូរ៉េខាងត្បូងហ្វីលីពីនហើយនិងម៉ាឡេស៊ីទស្សនកិច្ចរបស់លោក Obama នឹងផ្ដើមធ្វើឡើងជាផ្លូវការនៅថ្ងៃពុធស្អែកដោយធ្វើឡើងដើម្បីបញ្ជាក់ពីសារៈសំខាន់របស់អាស៊ីប៉ាស៊ីហ្វិកនៅក្នុងនយោបាយការបរទេសរបស់អាមេរិកនិងដើម្បីធានាដល់សម្ព័ន្ធមិត្តរបស់អាមេរិកនៅអាស៊ីហើយចំពោះសំណួរថាតើវត្តមានរបស់ប្រធានាធិបតីអាមេរិកនៅអាស៊ីនឹងអាចផ្ដល់ភាពកក់ក្ដៅបានប៉ុណ្ណាដល់ប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកព្រោះថានៅពេលនេះពួកគេកំពុងតែប្រឈមមុខនឹងការពង្រីកឥទ្ធិពលយោធារបស់ចិននោះយើងនឹងឆ្លើយជូនលោកអ្នកនាងនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃក្នុងពេលបន្តិចទៀតចំណែកឯនៅប្រទេសជប៉ុនដែលលោកអូបាម៉ាក្រុងនឹងទៅធ្វើដំណើរទស្សនកិច្ចនៅថ្ងៃដំបូងនេះផងដែរគឺថានៅថ្ងៃអង្គារនេះសមាជិកសភាជប៉ុន150រូបបានធ្វើដំណើរទៅគោរពសពនៅវិហារដ៏ចម្រូងចម្រាសយ៉ាស៊ូកូនីគឺជាការគោរពដែលធ្វើឡើងមុនមួយថ្ងៃដែលលោកអូបាម៉ាទៅបំពេញទស្សនកិច្ចនៅទីក្រុងតូក្យូហើយក៏ចំពេលដែលប្រទេសជប៉ុនកំពុងតែមានភាពតានតឹងផ្នែកភូមិសាស្ត្រនិងប្រវត្តិសាស្ត្រជាមួយនឹងប្រទេសជិតខាងលោកនាយករដ្ឋមន្ត្រី Shinzo Abe មិនស្ថិតនៅក្នុងចំណោមសមាជិកសភាទាំង150រូបនោះទេតែលោក Abe បានបញ្ជូនដង្វាយសម្រាប់បូជាតាំងពីថ្ងៃច័ន្ទម្សិលមិញហើយភ្ជាប់ជាមួយនឹងដំណើរទស្សនកិច្ចនេះដែរគឺនៅកូរ៉េខាងត្បូងដែលជាប្រទេសទី2នៃដំណើរទស្សនកិច្ចក្នុងតំបន់អាស៊ីរបស់លោកអូបាម៉ាដែរនោះក្រសួងការពារជាតិកូរ៉េខាងត្បូងបានអះអាងនៅថ្ងៃអង្គារនេះថាមន្ត្រីជំនាញរបស់ខ្លួនដែលតាមដានសកម្មភាពកូរ៉េខាងជើងបានដឹងថាកូរ៉េខាងជើងនឹងបាញ់សាកល្បងអាវុធនុយក្លេអ៊ែរលើកទី4របស់ខ្លួននៅក្នុងពេលឆាប់ៗខាងមុខនេះសូមបញ្ជាក់ថាកូរ៉េខាងជើងបានសាកល្បងអាវុធនុយក្លេអ៊ែរ3លើករួចមកហើយគឺនៅឆ្នាំ2006 2009និងឆ្នាំ2013ហើយនៅដើមឆ្នាំ2013បន្ទាប់ពីការសាកល្បងរបស់កូរ៉េខាងជើងអង្គការសហប្រជាជាតិបានអនុម័តដាក់ទណ្ឌកម្មសេដ្ឋកិច្ចដែលពេលនោះកូរ៉េខាងជើងបានប្រកាសសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងដោយចោទថាប្រទេសទាំងពីរជាអ្នកស្នើឲ្យមានការដាក់ទណ្ឌកម្មនេះអាមេរិក
នៅតែមានឥទ្ធិពលក្នុងព័ត៌មានអន្តរជាតិនៅពេលនេះពលគឺនៅថ្ងៃច័ន្ទម្សិលមិញរដ្ឋាភិបាលអាមេរិកបានប្រកាសថាមានវត្ថុធាតុផ្សេងអាចថាជាសារធាតុក្លរបញ្ជាក់ថារដ្ឋាភិបាលសេរីបានប្រើប្រាស់អាវុធគីមីមានជាតិតុកស៊ីកសម្រាប់មនុស្សជាថ្មីទៀតនៅក្នុងខែមេសានេះនៅក្នុងភូមិមួយដែលសម្បូរក្រុមឧទាមនិងក្រុមប្រឆាំងការចាប់ប្រកាន់នេះធ្វើឡើងចំពេលដែលរដ្ឋាភិបាលសេរីកំពុងតែអនុវត្តកិច្ចព្រមព្រៀងក្រុងហ្សឺណែវដែលមានទិសដៅកំទេចអាវុធគីមីសេរីឲ្យបានចប់សពគ្រប់នៅថ្ងៃទី30មិថុនាខាងមុខព្រំសិនសូរីណាជូនព័ត៌មានម្សិលមិញនេះសេតាវិមានអាមេរិកបានប្រាប់ថាអ្នកជំនាញអាមេរិកបានពិនិត្យសិក្សាលើសារធាតុផ្សេងសារធាតុទាំងនោះអាចជាសារធាតុក្លរមានជាតិតុកស៊ីកអាមេរិកសង្ស័យថារដ្ឋាភិបាលលោកអាសាដបានប្រើប្រាស់សារធាតុពុលទាំងនេះដើម្បីវាយប្រហារក្នុងភូមិកាហ្វាស៊ីតាក្បែរភាគកណ្ដាលសេរីជាភូមិសម្បូរក្រុមឧទាមនិងសកម្មជនក្រុមប្រឆាំងសេរីកាលពីថ្ងៃអាទិត្យប្រធានាធិបតីបារាំងហ្វ្រង់ស៊ុលហូឡង់បានប្រកាសថាបារាំងមានសារធាតុខ្លះៗតែបារាំងគ្មានភស្តុតាងបង្ហាញថាមានការប្រើប្រាស់អាវុធគីមីនៅសេរីទេយោងតាមសម្ព័ន្ធប្រឆាំងសេរីកងទ័ពសេរីប្រហែលជាបានប្រើអាវុធគីមីយ៉ាងហោចក៏9ដងដែរតាំងពីដើមឆ្នាំ2014មកហើយសម្រាប់ខែមេសានេះកងទ័ពបានវាយប្រហារដោយអាវុធគីមីដល់ទៅ6ដងធ្វើឲ្យមានមនុស្សស្លាប់និងរបួសជាង10នាក់ដោយសារឆ្លក់ថប់ដង្ហើមសម្ព័ន្ធសេរីបន្ថែមថាមានការទម្លាក់គ្រាប់បែកដែលមានទ្រង់ទ្រីដូចជាប្រេងសាំងបំផ្ទុះពោពេញទៅដោយសារធាតុក្លរដែលគេប្រើប្រាស់ក្នុងសម័យសង្គ្រាមលោកលើកទី1នោះសារធាតុតុកស៊ីកនេះបំផ្លាញផ្លូវដង្ហើមហើយអាចធ្វើឲ្យមនុស្សថប់ដង្ហើមស្លាប់បានសម្ព័ន្ធប្រឆាំងសេរីបានសូមឲ្យអង្គការហាមឃាត់អាវុធគីមីដែលទទួលបន្ទុកកំទេចអាវុធគីមីនៅសេរីនោះធ្វើការស៊ើបអង្កេតលើបញ្ហានេះទូរទស្សន៍ផ្លូវការសេរីបានទទួលស្គាល់ថាមានការប្រើប្រាស់សារធាតុបែបនោះនៅភូមិកាហ្វាស៊ីតាមែនតែបានទម្លាក់កំហុសទៅលើក្រុមជីហាតអាល់ណូស្រាដែលជាប់ពាក់ព័ន្ធនឹងក្រុមអាល់ខេដារដ្ឋាភិបាលសេរីធ្លាប់បានចោទក្រុមឧទាមនេះពីបទបានប្រើប្រាស់សារធាតុតុកស៊ីកជាតិសារ៉ាំងកាលពីខែសីហាឆ្នាំមុនដែរប៉ុន្តែអាមេរិកនិងបារាំងមិនបានជឿតាមនោះទេគួររំលឹកថាកាលពីខែសីហាឆ្នាំ2013ជាក្រុងដាម៉ាស់បានរងការវាយប្រហារដោយអាវុធគីមីជាតិសារ៉ាំងសម្លាប់មនុស្សប្រមាណ1500នាក់ដើម្បីជៀសវាងការវាយប្រហារយោធាពីសំណាក់ប្រទេសលោកខាងលិចកាលពីខែកញ្ញាឆ្នាំ2013រដ្ឋាភិបាលសេរីបានយល់ព្រមកំទេចអាវុធគីមីក្នុងប្រទេសឲ្យរួចរាល់អស់នៅដំណាច់ខែមិថុនាខាងមុខនេះដោយឡែកសារធាតុក្លរដែលអាមេរិកសង្ស័យថាកងទ័ពលោកអាសាដបានប្រើប្រាស់សម្លាប់មនុស្សក្នុងខែមេសានេះមិនមានចែងក្នុងបញ្ជីអាវុធគីមីដែលត្រូវកំទេចនៅសេរីទេសូមបញ្ជាក់ថាសភាសេរីនិងលោកអាសាដក្រុងឲ្យមានការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃទី3មិថុនាខាងមុខក្រុមប្រឆាំងសេរីនិងប្រទេសលោកខាងលិចបរិហាថានេះជាឆាកសម្ដែងតែប៉ុណ្ណោះបារាំងលើកឡើងថាលទ្ធផលនៃការបោះឆ្នោតនេះគ្មានតម្លៃនិងភាពគួរឲ្យជឿជាក់នោះទេនៅកូរ៉េខាងត្បូងមនុស្សស្លាប់ដោយសារតែគ្រោះថ្នាក់ក្រឡាប់នាវានៅកូរ៉េខាងត្បូងបានកើនលើសពី100នាក់ហើយនៅថ្ងៃអង្គារនេះនៅក្នុងពេលដែលបុគ្គលិករបស់សាឡាងនិយាយប្រាប់ប៉ូលីសថាគេមានការលំបាកក្នុងការផ្តល់ជំនួយដល់អ្នកដំណើរក្រុមមន្ត្រីឲ្យដឹងថាពេលនេះចំនួនអ្នកស្លាប់មានចំនួន108នាក់ចំណែកឯ197នាក់ផ្សេងទៀតកំពុងតែបាត់ខ្លួនសូមបញ្ជាក់ថាសាឡាងសេវូលដែលមានទម្ងន់ជាង6000តោនបានក្រឡាប់នៅឆ្នេរភាគខាងត្បូងប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃពុធសប្តាហ៍មុនដោយរួមមានអ្នកដំណើរចំនួន476នាក់ដែលភាគច្រើនគឺជាសិស្សវិទ្យាល័យយើងខ្ញុំសូមបញ្ចប់ព័ត៌មានអន្តរជាតិពីប្រទេសឥណ្ឌាវិញក្រុមសកម្មប្រយុទ្ធបានសម្លាប់មន្ត្រីក្នុងតំបន់2នាក់និងបុរសម្នាក់ផ្សេងទៀតនៅក្នុងតំបន់កាស្មៀរប្រទេសឥណ្ឌាមុននឹងការព្រមានប្រឆាំងទៅនឹងការបោះឆ្នោតនៅតំបន់កាស្មៀរដែលនឹងធ្វើឡើងនៅក្នុងសប្តាហ៍នេះបើតាមសម្ដីប៉ូលីសនិងប្រជាជនក្នុងតំបន់នៅថ្ងៃអង្គារនេះនៅពេលនេះប៉ូលីសកំពុងតែតាមប្រម៉ាញ់ក្រុមសកម្មប្រយុទ្ធដែលបានចូលទៅបាញ់សម្លាប់ប្រធានភូមិនៅក្នុងផ្ទះរបស់លោកហើយប្រហែលជា1ម៉ោងក្រោយពួកគេបានសម្លាប់មន្ត្រីជាន់ខ្ពស់នៅក្នុងតំបន់នេះម្នាក់ទៀតព្រមទាំងកូនប្រុសរបស់លោកអាយុ24ឆ្នាំម្នាក់ផ្សេងទៀតផងដែរវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់ការផ្សាយកម្មវិធីព័ត៌មានជាខេមរៈភាសារបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយលីមេងហួរបានជួបសម្ភាសជាមួយលោកអាត់ផុនប្រធានសម្ព័ន្ធសហជីពស៊ីខាវឌូបទសម្ភាសថ្ងៃនេះផ្ដោតលើលោកអាត់ផុននិងប្រព័ន្ធតុលាការនៅកម្ពុជាបន្ទាប់មកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជាបុប្ផានឹងចូលខ្លួនអន្តរាគមន៍ជំវិញដំណើរទស្សនកិច្ចរបស់លោកប្រធានាធិបតីអាមេរិកដើម្បីធានា
ដល់សម្ព័ន្ធមិត្តរបស់អាមេរិកនៅតំបន់អាស៊ីក្រោយមកគឺជានីតិបាត់ជការរបស់អឹមណាវិនដែលនឹងលើកឡើងអំពីនៅមណ្ឌលគិរីមានឈ្មោះបំផុសឲ្យពលរដ្ឋចូលព្រៃកាប់ឈើនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិប្រវត្តិសាស្ត្រខ្មែររបស់វ៉ាន់ឌីកអ៊ុនដែលនឹងលើកឡើងអំពីការវាយប្រហាររបស់វៀតណាមនៅចុងឆ្នាំ 1978 ភ្ញៀវប្រចាំថ្ងៃ លោកអាត់ធុនប្រធានសម្ព័ន្ធសហជីពស៊ីកាឌូកំពុងតែជាប់បណ្ដឹងជាច្រើននៅតុលាការក្នុងនោះពាក់ព័ន្ធនឹងរោងចក្រកាត់ដេរ SL ចៅក្រមបានចាត់ប្រកាន់លោកអាត់ធុនពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតព្រមទាំងចេញដីកាសម្រេចដាក់លោកអាត់ធុនឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការដែលរួមមានការបង់ប្រាក់តម្កល់ $25,000 និងហាមមិនឲ្យលោកអាត់ធុនជួបជុំកម្មករដើម្បីដឹកនាំការតវ៉ានោះទេសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលីមេងហួរជាមួយនឹងលោកអាត់ធុនដូចតទៅខ្ញុំសូមជម្រាបសួរលោកអាត់ធុនបាទជម្រាបសួរបាទអរគុណលោកដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបារាំង RFE ដើម្បីជួបសម្ភាសន៍ដោយផ្ទាល់ជុំវិញបណ្ដឹងនានាប្រឆាំងទៅនឹងរូបលោកផ្ទាល់ក៏ដូចជាថ្នាក់ដឹកនាំសហជីពស៊ីកាឌូបាទជាដំបូងខ្ញុំសូមលើកយកករណីរោងចក្រ SL ដែលបានកើតឡើងតាំងពីខែសីហាឆ្នាំ2013ហើយការតវ៉ារបស់កម្មកររោងចក្រ SL ត្រូវបានបញ្ចប់នៅថ្ងៃទី3ខែធ្នូឆ្នាំ2013ក្រោមកិច្ចសម្របសម្រួលរវាងរដ្ឋាភិបាលក៏ដូចជាតំណាងអ្នកបញ្ជាទិញសហជីពនិងភាគីរោងចក្រ SLក៏ប៉ុន្តែថ្មីនេះលេចចេញនៅបណ្ដឹងជាច្រើនប្រឆាំងមេដឹកនាំសហជីពក្នុងនោះមានទាំងរូបលោកផងបូករួមទៅ33រូបបណ្ដឹងទាំងនោះគឺសម្រាប់លោកអាត់ធុនផ្ទាល់មានករណីធ្ងន់ធ្ងរដែលរហូតដល់ចៅក្រមតុលាការសាលាដំបងរាជធានីភ្នំពេញបានចេញដីកាជាបន្តបន្ទាប់ពាក់ព័ន្ធទៅនឹងការចោទប្រកាន់រូបលោកហើយដាក់រូបលោកអាត់ធុនឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យរបស់តុលាការជាដំបូងខ្ញុំសូមអញ្ជើញលោកអាត់ធុនបញ្ជាក់អំពីបច្ចុប្បន្នភាពចុងក្រោយនៃបណ្ដឹងនៅតុលាការហើយចៅក្រមបានចេញដីកាបង្គាប់បញ្ជាដល់រូបលោកយ៉ាងដូចម្តេចក្នុងករណីរោងចក្រ SL នឹងបាទសូមអញ្ជើញបាទសូមអរគុណហើយសូមជម្រាបសួរដល់បងប្អូនជួនរំចិត្តទាំងអស់ជាពិសេសគឺសមាជិកនិងកម្មករនយោជិតដែលកំពុងស្ដាប់នៅកម្មវិធីថ្ងៃនេះដោយអ្វីដែលបានលើកឡើងមិញនេះគឺខ្ញុំសូមបញ្ជាក់ថារោងចក្រនេះគឺត្រូវបានដោះស្រាយបញ្ចប់នៅថ្ងៃទី3ខែ12ឆ្នាំ2013ជាស្ថាពរពិតប្រាកដមែនក្រោយពីមានការកុតកម្មជាង3ខែប៉ុន្តែគឺមកដល់ពេលនេះគឺថាក្រុមហ៊ុនមិនបានអនុវត្តកិច្ចព្រមព្រៀងទេគឺមានន័យថាលោកមេស្ថាគឺនៅតែក្រុមហ៊ុនដដែលហើយមានអំណាចកាន់តែខ្លាំងហើយលុយកម្មករ 50% ដែលត្រូវបង់ឲ្យកម្មករក៏អត់បានបង់ឲ្យហើយលុយអត្ថប្រយោជន៍ផ្សេងៗក៏អត់ទាន់បានបង់ឲ្យហើយនឹងការគុំគួនផ្សេងទៅលើសហជីពនៅបន្តដដែលពីសំណាក់ក្រុមហ៊ុនមិនត្រឹមប៉ុណ្ណោះគឺបណ្ដឹង3គឺក្រុមហ៊ុនដែលបានបញ្ចប់បណ្ដឹងតាមរយៈសចនរបស់រដ្ឋាភិបាលទាំងពីរក៏ដូចជាកិច្ចព្រមព្រៀងថ្ងៃទី3ខែ12នោះគឺត្រូវបានប្តឹងឡើងវិញយើងដឹងថាក្រុមហ៊ុនបានទៅជំរុញឲ្យតុលាការហ្នឹងឲ្យអនុវត្តរឿងនឹងឡើងវិញដូចជាប្តឹង19នាក់កាលដើមខែ8ហ្នឹងទៅលើសហនាំសហជីពនិងប្តឹងនៅខែ9ហ្នឹង12នាក់រូបទាំងសហព័ន្ធរបស់យើង2នាក់ផងហើយចុងក្រោយនេះគឺបណ្ដឹងពើហិង្សានៅខែ11ហ្នឹងគឺមានកម្មករម្នាក់ឯងខ្ញុំម្នាក់ដែលគេប្តឹងថាកងពើហិង្សាអញ្ចឹងបណ្ដឹងទាំងនេះព្រោះយើងមើលទៅវារំលោភទៅលើកិច្ចព្រមព្រៀងនៅថ្ងៃទី3ក៏ដូចជាគោលការណ៍រដ្ឋាភិបាលនិងអ្នកបញ្ជាទិញនិងអន្តរាគមន៍ផ្សេងៗពីអ្នកពាក់ព័ន្ធប៉ុន្តែគឺទោះបីយ៉ាងណាគឺយើងនៅពេលដែលយើងទៅឆ្លើយនៅតុលាការនៅបណ្ដឹងចុងក្រោយដែលកម្មករម្នាក់បានប្តឹងថាខ្ញុំបានបង្កអំពើហិង្សាហ្នឹងពេលថ្ងៃទី1ខែ11ហ្នឹងគឺថាខ្ញុំអត់បាននៅក្រុមហ៊ុននោះទេប៉ុន្តែខ្ញុំបានប្រាប់ទៅព្រះអាជ្ញាហើយតែព្រះអាជ្ញាបានដូរបទចោទយើងទៅបទញុះញង់ទៅវិញយើងបានប្រាប់ថាយើងអត់ពាក់ព័ន្ធហេតុអីបានជាចោទប្រកាន់តែយើងញុះញង់មិនត្រឹមប៉ុណ្ណោះគឺចៅក្រមបានដាក់ឲ្យយើងស្ថិតនៅក្នុងការត្រួតពិនិត្យរបស់តុលាការគឺពេលនោះគឺថាដាក់4ចំណុចទី1គឺឲ្យយើងបង្ហាញខ្លួននៅពេលដែលតុលាការត្រូវការទី2គឺយើងឲ្យយើងនឹងដូរសច្ចដ្ឋានទៅប្រាប់ទៅតុលាការហើយទី3គឺឲ្យយើងតម្កល់ប្រាក់ហ្នឹងរហូតដល់$25,000ដើម្បីធានាខ្លួនក្នុងរយៈពេល1ខែត្រូវបង់ឲ្យបានបើពុំហ្នឹងគឺថាគេអាចចាត់ការទៅតាមទេវិធីហើយនឹងទី4ឲ្យយើងបង្ហាញខ្លួននៅប៉ុស្តិ៍នគរបាលនៅបឹងតពុនហ្នឹងបន្ថែមទៅលើដីកាសម្រាប់ដាក់ជនត្រូវចោទគឺលោកអាត់ធុនឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការគឺនៅថ្ងៃទី21មេសាម្សិលមិញលោកជាសុកហៀង
ចៅក្រមស៊ើបសួរក្នុងសំណុំរឿងក្តីនោះបានចេញដីកាសម្រេចបញ្ចូលកាតព្វកិច្ចថ្មីដាក់ជនត្រូវចោទឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការជាដីកាថ្មីមួយទៀតតើដីកានោះមានខ្លឹមសារយ៉ាងណាខ្លះទៅលោកអាត់ធុនបាទគឺថាដាក់ឲ្យយើងស្ថិតនៅក្នុងការត្រួតពិនិត្យរបស់តុលាការហ្នឹង5ចំណុចទៀតគឺចំណុចទី1គឺมันអនុញ្ញាតឲ្យខ្ញុំបាទហ្នឹងគឺជួបបុគ្គលមួយចំនួនបង្កើតជាក្រុមនៅទីកន្លែងសាធារណៈដែលអាចប៉ះពាល់ដល់សាធារណៈហើយទី2គឺมันអនុញ្ញាតឲ្យយើងទៅក្នុងក្រុមហ៊ុន SL ហើយទី3គឺថាมันអនុញ្ញាតឲ្យយើងបង្កឲ្យខូចខាតសណ្ដាប់ធ្នាប់សាធារណៈនៅជុំវិញសាលាដំបងរាជធានីភ្នំពេញហើយនឹងទី4ហ្នឹងត្រូវมันឲ្យយើងជួបនឹងកម្មករជិះវៀងបញ្ហាផ្សេងៗហើយទី5มันឲ្យយើងនឹងប្រើប្រាស់អាវុធនៅជាប់ខ្លួនទៅទៀតដូច្នេះតើលោកយល់ឃើញយ៉ាងដូចម្តេចចំពោះដីកាសម្រាប់ជាបន្តបន្ទាប់របស់ចៅក្រមមកលើរូបលោកយ៉ាងដូចនេះខ្ញុំគិតថាអ្វីដែលសម្រេចរបស់ចៅក្រមសាលារាជធានីភ្នំពេញវាហាក់បីដូចជាបទសិទ្ធិសេរីភាពរបស់ខ្ញុំខ្លាំងមែនទែនទី1ក្នុងនាមខ្ញុំជាពលរដ្ឋទី2គឺក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំសហជីពហើយគាត់នៅបណ្ដឹងកម្មករម្នាក់ដែលមិនពាក់ព័ន្ធយើងផងរហូតដល់ឲ្យយើងបង់លុយយ៉ាងច្រើនហើយជាពិសេសគឺចុងក្រោយនេះគឺហាមមិនឲ្យយើងជួបប្រជុំឬក៏ជួបជុំជាសាធារណៈអញ្ចឹងបានន័យថារំខានឬក៏បាត់បង់ទៅដល់សេរីភាពរបស់យើងជាទូទៅនៅក្នុងការធ្វើសកម្មភាពកម្មករថែមទៀតអញ្ចឹងវាគួរឲ្យមានការបារម្ភមែនទែនថានេះគឺជាការជិតជ្រែកពាក់ព័ន្ធទៅនឹងអាចនឹងមន្ត្រីមួយចំនួនឬអាចក្រុមហ៊ុនឬក៏អាចពាក់ព័ន្ធតុលាការឬក៏អាចនឹងពាក់ព័ន្ធចង់ធ្វើបាបយើងយ៉ាងអ្វីដែលយើងមើលឃើញករណីអង្គហេតុនោះបាទក្រៅពីបណ្ដឹងនៅរោងចក្រ SL លោកអាត់ធុននៅពេលថ្មីនេះក៏មានដំណឹងពាក់ព័ន្ធទៅនឹងការប្តឹងផ្តល់ដែលកើតចេញពីចំនួនផ្ទៃក្នុងរវាងសហជីពស៊ីកាឌូមានបណ្ដឹងពីរបន្ថែមទៀតប្រឆាំងទៅនឹងលោកអាត់ធុនរួមទាំងថ្នាក់ដឹកនាំសហជីពស៊ីកាឌូលោកអាចបញ្ជាក់បានទេថាបណ្ដឹងទាំងនោះមានអ្វីខ្លះបាទជាការពិតគឺនៅក្នុងករណីចុងក្រោយនេះគឺមានបុគ្គលិក2នាក់គឺអ៊ុំវិសានិងរឿនចន្ទថនដែលយើងបានបញ្ឈប់ពីការងារបន្ទាប់ពីគាត់នឹងរងរួមមិនចុះកិច្ចសន្យាការងារទៅតាមគោលការណ៍អង្គភាពហើយក្នុងនាមថ្នាក់ដឹកនាំអង្គភាពគឺខ្ញុំបានប្រើតួនាទីនេះក្នុងការបញ្ឈប់ប៉ុន្តែគាត់បែរជាដែលញុះញង់ឲ្យកម្មករនៅក្នុងរោងចក្រ E-Garment នោះផ្ដំមកយើងថាយើងនឹងមិនបើកលុយឲ្យគេគ្រប់ថាយើងកេរបំបត្តិទៅវិញហើយបន្ទាប់ពីយើងបានពិនិត្យមើលរបាយការណ៍គឺមកដល់ពេលនេះក្នុងចំណោមអ្នកប្តឹងទាំងអស់នោះគឺពួកគេបានបើកលុយទៅតាមនីតិវិធីទៅតាមកិច្ចព្រមព្រៀងដែលយើងបានទទួលផ្លូវការពីក្រុមហ៊ុនអស់ហើយប៉ុន្តែទោះបីយ៉ាងណាពួកគេនៅតែប្តឹងផ្ដល់មកយើងថែមទៀតហើយដោយមានការញុះញង់ពីអ៊ុំវិសាហ្នឹងហើយនឹងអ្នកនៅពីក្រោយក្នុងផ្សេងៗទៀតថ្ងៃទី21នេះខ្ញុំមានការចម្លែកដែរលោកអ៊ុំវិសាគាត់បានបោះឆ្នោតមិនដែលជាប់ហើយគាត់មិនដែលធ្វើការបានល្អអត់មានការគ្រប់គ្រងហើយគាត់ស្រាប់តែគាត់ស្នើឲ្យតុលាការនោះគឺថាព្យួរការងាររបស់យើងហើយដាក់គាត់ទៅអ្នកស្រីរឿនចន្ទថនមកដឹកនាំនៅអង្គភាពទៅវិញចឹងហើយបានជាម្សិលមិញនេះគឺខាងកម្មករយោជិតតំណាងសហជីពរបស់យើងនិងបុគ្គលិកហើយខ្ញុំក៏បានទៅសាលាដំបងរាជធានីភ្នំពេញទៅឆ្លើយបំភ្លឺទៅតាមដីការបស់តុលាការហ្នឹងហើយបានជាចោទប្រកាន់ឬក៏បានមានការប្តឹងផ្តល់បែបនេះហើយប៉ុន្តែវាសោកស្ដាយដែរដោយសារតែតុលាការបានលើកពីលដោយមិនមានហេតុផលហើយមិនមានការកំណត់ច្បាស់លាស់ដូច្នេះតាមយោបល់លោកថាទាំងបណ្ដឹងចាស់និងទាំងបណ្ដឹងថ្មីគឺកើតឡើងនៅក្នុងពេលដែលលោកធ្វើសកម្មភាពចូលរួមជាមួយនឹងសហជីពសមាគមដទៃទៀតដើម្បីតវ៉ាទាមទារឲ្យមានការឡើងប្រាក់ខែក៏ដូចជាទាមទារឲ្យដោះលែងអ្នក21នាក់ដែលកំពុងជាប់ឃុំនឹងបាទពេលមួយរយៈនេះក្រោយពីខ្ញុំបានធ្វើសកម្មភាពតស៊ូមតិយ៉ាងខ្លាំងជាពិសេសគឺការពារអ្នក21នាក់ឲ្យមានការដោះលែងនៅក្រៅឃុំក៏ដូចជាប្រាក់ឈ្នួលឡើងទៅវិញនេះខ្ញុំឃើញបណ្ដឹងចម្លែកច្រើនហើយការផ្តល់នេះទៀតសោតគឺទាន់ហន់ទាន់ពេលហើយមានលក្ខណៈមួយដែលថាវាគួរឲ្យចម្លែកពេលខ្លះមិនពាក់ព័ន្ធសោះក៏ប្តឹងមកយើងហើយរឿងខ្លះមិនពាក់ព័ន្ធសោះទៅគឺការចាត់បង្ការយើងហើយរឿងខ្លះហើយវាហាក់បីដូចជាមានការជំរុញពីអ្នកពាក់ព័ន្ធណាមួយដើម្បីចង់ធ្វើបាបយើងនេះគឺលក្ខណៈចុងក្រោយបាទជាសកម្មភាពទៅមុខទៀតតើលោកមានការព្រួយបារម្ភក៏ដូចជាព្រោះថាដីការបស់តុលាការហាមមិនឲ្យលោកមានការជួបជុំកម្មករដើម្បីធ្វើការតវ៉ាអ្វីទៅទៀតលោកនឹងបន្តការងារយ៉ាងដូចម្ដេចខ្ញុំសូមបញ្ជាក់ថាអ្វីដែលសកម្មភាពយើងយុទ្ធនាការចុងក្រោយនេះគឺរយៈពេល
5ថ្ងៃពីថ្ងៃ17ដល់ថ្ងៃទី22ត្រូវបានបញ្ចប់ថ្ងៃនេះហើយយើងឃើញថាមានការចូលរួមយ៉ាងច្រើនពីកម្មករនិយោជិតរបស់យើងតាំងពីរហូតថ្ងៃ17ប្រហែលជា 90% ហើយមកដល់ទើបតែថ្ងៃចុងក្រោយនេះដែលថាមានចំនួនតិចទៅវិញហើយការចូលរួមនេះគឺយើងមានន័យថាជាការជោគជ័យមួយដ៏ធំដែលកម្មករនឹងប្រើប្រាស់សិទ្ធិក្នុងការឈប់សម្រាកអំណាចឆ្នាំដើម្បីចូលរួមយុទ្ធនាការឲ្យមានការដោះលែង21នាក់និងតវ៉ាប្រាក់ឈ្នួលឡើងទៅវិញប៉ុន្តែមកដល់ពេលនេះយើងអត់ទាន់បានទូលដំណឹងពីខាងរដ្ឋាភិបាលដើម្បីត្រូវដោះស្រាយយ៉ាងម៉េចទេអញ្ចឹងហើយបានជាសហជីពទាំង18ហ្នឹងគឺនឹងបន្តធ្វើការជួបជុំគ្នានៅថ្ងៃមុខឧសភានេះគឺយើងគ្រោងរៀបចំជួបជុំនៅទីលានជាតបតែយើងនឹងដាក់លិខិតទៅសាលារាជធានីភ្នំពេញនៅថ្ងៃនេះដើម្បីស្នើសុំកន្លែងទីតាំងនឹងរៀបចំនឹងមានការចូលរួមប្រហែលជា 10000 នាក់ហើយជាមួយគ្នានេះក៏ខ្ញុំសូមបញ្ជាក់ដែរថាយើងក៏បានធ្វើការជាមួយនឹងអ្នកពាក់ព័ន្ធអន្តរជាតិជាពិសេសអ្នកបញ្ជាទិញនិងសហជីពអន្តរជាតិអង្គការ ILO នឹងទូតមួយចំនួនដែរអំពីពាក់ព័ន្ធនឹងការគម្រាមកំហែងការធ្វើទុកបុកម្នេញមកលើរូបខ្ញុំហើយទោះបីយ៉ាងណាគឺការបង់លុយធានាខ្លួន $25,000 នេះគឺជាចំនួនមួយច្រើនហើយខ្ញុំសូមអំពាវនាវទៅដល់បងប្អូនកម្មករនិយោជិតទាំងអស់នៅទូទាំងប្រទេសនិងបងប្អូនប្រជាពលរដ្ឋឬក៏សប្បុរសជនផ្សេងៗគឺថាយើងនឹងស្នើសូមអំពាវនាវឲ្យជួយធ្វើយ៉ាងណាឲ្យយើងបានលុយនេះគឺបានទៅបង់នៅតុលាការបើពុំដូច្នោះទេយើងនឹងត្រូវបានគេចាប់ដាក់ឃុំនៅក្នុងរយៈពេលមួយខែនេះគឺថាដល់ថ្ងៃទី8ខែ5នេះគឺជាដល់ថ្ងៃកំណត់ហើយអញ្ចឹងយើងខ្ញុំនឹងធ្វើលិខិតជាផ្លូវការដើម្បីអំពាវនាវហើយសូមឲ្យបងប្អូនកម្មករនិយោជិតហ្នឹងគឺថាចូលរួមតាមកម្លាំងដែលខ្លួនមានហ្នឹងគឺថាដើម្បីឲ្យយើងយកលុយនេះមកប្រើប្រាស់ដាក់តម្កល់នៅតុលាការរាជធានីភ្នំពេញហើយក្នុងករណីរឿងក្តីយើងជោគជ័យយើងនឹងដកលុយនេះមកបានហើយក្នុងករណីដែលរឿងអយុត្តិធម៌យ៉ាងម៉េចយើងនឹងបន្តតាមដានជាមួយគ្នាទៀតនេះគឺជាសកម្មភាពរបស់យើងបន្តបាទជាសំណួរចុងក្រោយក្នុងរយៈពេល1ឆ្នាំគិតចាប់ពីថ្ងៃទី1ឧសភាឆ្នាំ2013មកដល់ថ្ងៃទី1ឧសភាឆ្នាំ2014អំពីវិស័យការងារជាពិសេសនិយាយឲ្យចំគឺនៅក្នុងវិស័យកាត់ដេរតើលោកអធុនវាយតម្លៃដោយម្ដេចចំពោះស្ថានភាពពលកម្មនៅកម្ពុជាជាពិសេសនៅក្នុងរយៈពេលចុងក្រោយដែលកើតមានអំពើហិង្សាដោយសារបងប្អូនកម្មករតវ៉ាឡើងប្រាក់ខែមានការបង្ក្រាបចាប់ខ្លួនរហូតដល់បាញ់សម្លាប់ថែមទៀតក្នុងក្រសែភ្នែករបស់លោកអាត់ធុនតើមើលឃើញដូចម្ដេចទៅវិញបាទជាឃើញការវិវត្តឆ្នាំចុងក្រោយនេះគឺបើនិយាយអំពីចំនួនប្រាក់វិវត្តក៏ដូចជាអត្ថប្រយោជន៍ផ្សេងៗមិនថាមន្ត្រីរាជការកម្មករនយោជិតកាត់ដេរឬក៏ផ្នែកផ្សេងៗគឺថាមានការកើនឡើងទោះបីជាមិនទាន់ដល់កម្រិតក៏ដោយប៉ុន្តែបើយើងពិនិត្យមើលអំពីសិទ្ធិសេរីភាពនិងការធ្វើសកម្មភាពសហជីពជាពិសេសសហជីពកម្មករសហជីពឯករាជ្យនេះគឺមានន័យថាមានការរឹតបន្តឹងយ៉ាងខ្លាំងរហូតទៅដល់ការតាមអង្កេតតាមដានហើយជាពិសេសគឺថាការគួរឲ្យស្ដាយកាលពេលកុតកម្មនៅខែ12ដល់ដើមខែ1ឆ្នាំ2014នេះគឺរហូតដល់មានកម្មករ4ទៅ5នាក់ស្លាប់ហើយនឹងមានការចាប់ខ្លួន21នាក់មិនទាន់ដោះលែងហើយក៏ដូចជាមានការរងរបួស40នាក់ទៀតហើយមកដល់ពេលនេះគឺអាជ្ញាធរនៅតែបិទការជួបប្រជុំជាសាធារណៈទៀតអញ្ចឹងខ្ញុំគិតថាវាហាក់បីដូចជាសិទ្ធិសេរីភាពការតវ៉ាជួបប្រជុំមានការធ្លាក់ចុះហើយជាពិសេសគឺសិទ្ធិរបស់សហជីពនិងកម្មករវានៅក្នុងកន្លែងមួយដែលតាមតែអាជ្ញាធរអនុញ្ញាតបើអនុញ្ញាតឲ្យធ្វើបើមិនអនុញ្ញាតឲ្យធ្វើគឺធ្វើអត់បានអញ្ចឹងខ្ញុំគិតថាវាមានការប៉ះពាល់ហើយជាងនេះទៅទៀតគឺខ្ញុំសូមបញ្ជាក់ថាជាទូទៅគឺចលនាការងារចលនាកម្មករនិងការវិវត្តនៃព័ត៌មាននៃការតស៊ូមតិរបស់កម្មកររបស់យើងក៏មានការគិតគូរនិងចាប់អារម្មណ៍ច្រើនឡើងក្នុងចំណោមកម្មករនយោជិតដែលគិតគូរនិងខ្វល់ខ្វាយអំពីសិទ្ធិសេរីភាពនិងប្រាក់បៀវត្សនេះជាចុងបញ្ចប់នេះលោកអាត់ធុនតើមានអ្វីត្រូវបន្ថែមទេបាទជាចុងបញ្ចប់នេះគឺយើងស្នើសុំឲ្យខាងអាជ្ញាធររដ្ឋាភិបាលក៏ដូចជាខាងក្រុមហ៊ុនត្រូវតែដោះស្រាយនៅបញ្ហាទាំងអស់ដើម្បីបញ្ចប់បញ្ហាជាមួយនឹងកម្មករនយោជិតហើយឲ្យកម្មករយើងមានទឹកចិត្តចូលធ្វើការវិញនិងក្រុមហ៊ុនអ្នកផលិតនិងអ្នកបញ្ជាទិញនេះគឺថាមានជំនឿចិត្តហើយជាពិសេសគឺយើងពាវនាវទៅដល់បងប្អូនកម្មករទាំងអស់គឺត្រូវចូលរួមភិក្ខទានតាមដែលសទ្ធារបស់ខ្លួនដើម្បីឲ្យយើងយកលុយតម្កល់នៅតុលាការបើពុំដូច្នោះទេខ្ញុំនឹងត្រូវបានជាប់ពន្ធនាគារមិនមានពេលគ្រប់គ្រាន់ដើម្បីមកជួយបងប្អូនតទៅទៀតទេបាទ
ដោយអពេលខ្ញុំសូមអរគុណលោកអាត់ហ៊ុនប្រធានសម្ព័ន្ធសហជីពស៊ីកាឌូដែលបានអនុញ្ញាតឲ្យខ្ញុំបានជួបសម្ភាសដោយផ្ទាល់ជុំវិញបណ្ដឹងនានាប្រឆាំងមេដឹកនាំសហជីពក៏ដូចជារូបលោកព្រមទាំងអំពីកោតកម្មការតវ៉ារបស់បងប្អូនកម្មកររោងចក្រកាត់ដេរនៅរយៈពេលថ្មីៗចុងក្រោយនេះបាទខ្ញុំសូមអរគុណសូមជម្រាបលាលោកអាត់ហ៊ុនបាទសូមជម្រាបលាបាទកម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាមួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលហើមក្រេតថ្លោះកម្ពុជា Live ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជានិងស៊ីម៉ងអិនទ្រីពេជ្រសុភរឹងសុភជាប់ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visual បារាំង AFEព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅថ្ងៃនេះយើងមានអន្តរាគមន៍ពីជាងបុប្ផាដែលនឹងចូលខ្លួនមកឆ្លើយឆ្លងជុំវិញទស្សនកិច្ចរបស់លោកអូបាម៉ាទៅកាន់ទ្វីបអាស៊ីជម្រាបសួរបុប្ផាចាជំរាបសួរភារីបុប្ផាលោកប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាបានចាកចេញពីទីក្រុង Washington នៅថ្ងៃអង្គារនេះដើម្បីបំពេញទស្សនកិច្ចនៅក្នុងប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួននៅអាស៊ីដោយចាប់ផ្ដើមដំបូងគឺនៅជប៉ុនបន្ទាប់មកគឺនៅកូរ៉េខាងត្បូងហ្វីលីពីនហើយនិងម៉ាឡេស៊ីទស្សនកិច្ចរបស់លោកអូបាម៉ាធ្វើឡើងដើម្បីបញ្ជាក់ពីសារៈសំខាន់របស់អាស៊ីប៉ាស៊ីហ្វិកនៅក្នុងនយោបាយការបរទេសរបស់អាមេរិកហើយនឹងដើម្បីធានាដល់សម្ព័ន្ធមិត្តរបស់អាមេរិកនៅអាស៊ីបុប្ផាតើវត្តមានរបស់ប្រធានាធិបតីអាមេរិកនៅអាស៊ីនឹងអាចផ្ដល់ភាពកក់ក្ដៅបានប៉ុណ្ណាដល់ប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកដែលនៅពេលនេះកំពុងតែប្រឈមមុខនឹងការពង្រីកឥទ្ធិពលយោធារបស់ចិននោះចាភារីតាមរយៈទស្សនកិច្ចលោកលើកនេះគឺថាលោកអូបាម៉ាចង់លុបជំរះចោលនៅរឿងចាស់កាលពីឆ្នាំមុនគឺនៅពេលដែលលោកបានប្រែក្រឡាស់នៅចុងនាទីចុងក្រោយគឺមិនបានទៅធ្វើទស្សនកិច្ចទៅតាមការគ្រោងទុកនៅអាស៊ីរហូតធ្វើឲ្យមេដឹកនាំប្រទេសសម្ព័ន្ធមិត្តដូចជាជប៉ុនហ្វីលីពីនជាដើមនឹងមានការខកចិត្តយ៉ាងខ្លាំងលើកនេះប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកនៅអាស៊ីគឺនៅតែអាចរងចាំរំពឹងជាថ្មីពីការគាំទ្ររបស់អាមេរិកតាមរយៈទស្សនកិច្ចរបស់ប្រមុខដឹកនាំអាមេរិកនៅក្នុងប្រទេសរបស់ខ្លួនគឺនៅក្នុងកលៈទេសៈកំពុងប្រឈមមុខតាមតឹងជាមួយនឹងចិនដែលចេះតែពង្រីកអំណាចឥទ្ធិពលនៅអាស៊ីហ្នឹងជប៉ុននិងហ្វីលីពីនជាដើមត្រូវការជាចាំបាច់នៅនយោបាយគាំទ្រពីប្រធានាធិបតីអាមេរិកបារ៉ាក់អូបាម៉ាត្រូវដឹងថាកាលពីឆ្នាំ2011កន្លងទៅលោកអូបាម៉ាធ្លាប់បានប្រកាសបាយយុទ្ធសាស្ត្រយោធានយោបាយនិងសេដ្ឋកិច្ចរបស់អាមេរិកមកនៅប្រមូលផ្ដុំនៅអាស៊ីប៉ាស៊ីហ្វិកលោកធ្លាប់បានប្រកាសបង្កើនវត្តមានទ័ពអាមេរិកនឹងឲ្យដល់ទៅ 60% នៅអាស៊ីប៉ាស៊ីហ្វិកក៏ប៉ុន្តែសួរថាតើរហូតដល់ពេលនេះអាមេរិកបានធ្វើទៅតាមការប្រកាសរបស់ខ្លួនហើយឬនៅនោះចម្លើយគឺនៅទេភារីនៅក្នុងពេលដែលអាមេរិកប្រកាសបង្កើនវត្តមានទ័ពនៅអាស៊ីរដ្ឋាភិបាលអាមេរិកនេះក៏ទើបតែបានប្រកាសកាត់បន្ថយថវិកាយោធានឹងអស់ជាង $86,000 លានចំនួនទ័ពជើងគោកអាមេរិកវិញក៏នឹងត្រូវកាត់បន្ថយអស់ជាង 100,000 នាក់ដែរទ័ពដែលអាមេរិកនឹងសន្យាបញ្ជូនឲ្យទៅប្រចាំការបន្ថែមនៅអូស្ត្រាលីនឹងក៏ត្រូវបានបញ្ជូនយ៉ាងយឺតយ៉ាវមិនទៅតាមការគ្រោងទុកមួយវិញទៀតភារីសម្ព័ន្ធមិត្តរបស់អាមេរិកដូចជាជប៉ុនឬក៏ហ្វីលីពីនជាដើមដែលកំពុងតែតាមដានមើលយ៉ាងគៀកបំផុតនៅជំហរនយោបាយរបស់អាមេរិកនៅក្នុងដំណើរដោះស្រាយវិបត្តិអ៊ុយក្រែននឹងបានបង្ហាញនូវការខកចិត្តរបស់ពួកគេហើយនឹងអន់ចិត្តមិនតិចទេនៅពេលដែលឃើញប្រមុខដឹកនាំអាមេរិកនឹងបានទាត់ចោលនៅនយោបាយអន្តរាគមន៍យោធាអាមេរិកនៅក្នុងវិបត្តិអ៊ុយក្រែនដែលពេលនេះកំពុងទទួលការគាបសង្កត់ពីរដ្ឋាភិបាលរុស្ស៊ីនយោបាយការបរទេសទន់ជ្រាយរារែកមិនប្រើកម្លាំងបាយរបស់អាមេរិកនេះភារីបានធ្វើឲ្យសម្ព័ន្ធមិត្តនៅអាស៊ីរបស់អាមេរិកចោទសួរថាតើអាមេរិកនឹងនៅតែអាចធានាបានចំពោះសន្តិសុខរបស់ប្រទេសសម្ព័ន្ធមិត្តនៅពេលណាដែលមានការរំលោភឈ្លានពានដែរទេតើអាមេរិកនឹងហ៊ានអន្តរាគមន៍ទ័ពដែរទេនៅពេលណាដែលចិននឹងវាយប្រហារមកលើជប៉ុនឬក៏ហ្វីលីពីនដោយមើលទៅលើបទពិសោធន៍អ៊ុយក្រែនដែលកំពុងរងការឈ្លានពានពីមហាអំណាចរុស្ស៊ីប្រទេសដែលកំពុងតែឆ្លោះជាមួយនឹងចិនពេលនេះគេថាកំពុងតែបារម្ភថាអាមេរិកនឹងអាចឈរនៅស្ងៀមឈរអត់ដៃមិនអន្តរាគមន៍ទាត់ទៅអាស៊ីក៏ព្រោះតែមិនចង់ឆ្លោះជាមួយនឹងមហាអំណាចចិនដោយដែលអាមេរិកកំពុងតែធ្វើជាមួយនឹងមហាអំណាចរុស្ស៊ីមន្ត្រីអាមេរិកជំនាញកិច្ចការអាស៊ីប៉ាស៊ីហ្វិកវិញបានចង់ជំរះមន្ទិលសង្ស័យដែលអាងថាជំហររបស់អាមេរិកសម្រាប់សម្ព័ន្ធមិត្តអាស៊ីគឺមិនផ្លាស់ប្ដូរទេគឺថាកិច្ចព្រមព្រៀងជាក់ស្ដែងកិច្ចព្រមព្រៀងសន្តិភាពជាមួយជប៉ុនក្រោយសង្គ្រាមលោកលើកទី2បានបញ្ជាក់យ៉ាងច្បាស់ថាអាមេរិកនឹងនៅតែជួយរក្សាសន្តិសុខឲ្យជប៉ុននៅពេលណាដែលជប៉ុនរងការវាយប្រហារពីប្រទេសខាងក្រៅភារីបុព្វអតាអាមេរិកពិតជាហ៊ានចេញប្រជុំមុខជាមួយចិនដើម្បីជួយការពារសម្ព័ន្ធមិត្តរបស់ខ្លួនមែនទេ
ដំណើរទស្សនកិច្ចរបស់លោកអូបាម៉ាទៅកាន់ប្រទេសសម្ព័ន្ធមិត្តនៅអាស៊ីភារីគឺជាវិញ្ញាសាដ៏លំបាកមួយសម្រាប់លោកអូបាម៉ាជប៉ុនដែលជាសម្ព័ន្ធមិត្តសំខាន់ជាងគេរបស់អាមេរិកនៅអាស៊ីនឹងបានដាក់សម្ពាធយ៉ាងខ្លាំងទៅលើប្រធានាធិបតីអាមេរិកនៅមួយថ្ងៃមុនដំណើរទស្សនកិច្ចរបស់លោកអូបាម៉ាទៅទីក្រុងតូក្យូនោះរដ្ឋមន្ត្រីនិងសមាជិកសភាជប៉ុន150នាក់បានទៅគោរពសពនៅវិហារយ៉ាស៊ូគូនីដែលចិននិងកូរ៉េខាងត្បូងរិះគន់ដោយសារតែនៅក្នុងវិហារនោះភារីមានកប់ផងដែរនៅមេតបជប៉ុនដែលជាមេឧក្រិដ្ឋកម្មសង្គ្រាមលោកលើកទី2ហើយនៅមួយថ្ងៃមុនទស្សនកិច្ចរបស់លោកប្រធានាធិបតីអាមេរិកជប៉ុននឹងគឺថាមិនរារែកនឹងញុះញង់ឲ្យមានភាពតានតឹងនិងកំហឹងក្រេវក្រោធពីសំណាក់ចិននិងកូរ៉េខាងត្បូងជាមួយនឹងកូរ៉េខាងត្បូងភារីបើទោះបីជាជប៉ុនមិនសូវចុះសម្រុងយ៉ាងណាក៏ដោយដោយសារតែនិន្នាការនយោបាយជាតិនិយមរៀងៗខ្លួននោះក៏ជប៉ុននៅតែមិនបារម្ភទេពីព្រោះដោយសំអាងថាកូរ៉េខាងត្បូងក៏ជាសម្ព័ន្ធមិត្តរបស់អាមេរិកដែលអាមេរិកនៅតែអាចជួយសម្របសម្រួលមិនឲ្យខ្លាយជាសត្រូវរបស់ជប៉ុនក៏ប៉ុន្តែគឺចិនទេដែលបង្កើនថវិកាយោធាជាបន្តបន្ទាប់ហើយនឹងជាគ្រោះថ្នាក់គម្រាមកំហែងខ្លាំងដល់សន្តិសុខជប៉ុនដែលជប៉ុននឹងចង់ទាញឲ្យអាមេរិកមកអាកាត់ហើយនឹងមកនៅឈរខាងភាគីរបស់ខ្លួនជប៉ុនគឺថានៅតែទៅគោរពសពនៅវិហារដ៏ចម្រុងចម្រាស់ដោយអាមេរិកមិនហ៊ានស្ដីបន្ទោសថាឲ្យមួយវិញទៀតគឺថាជប៉ុនបានឆ្លៀតយកកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិកមកធ្វើជាលេសដើម្បីដាក់សម្ពាធឬក៏ទាមទារយកការយកចិត្តទុកដាក់បន្ថែមពីអាមេរិកព្រមថាលោកអូបាម៉ាទៅជប៉ុនដំបូងគេក៏ដោយសារតែកិច្ចព្រមព្រៀងពាណិជ្ជកម្មនេះដែរដែលសំខាន់ណាស់សម្រាប់សេដ្ឋកិច្ចអាមេរិកក៏ប៉ុន្តែយ៉ាងណាក៏ដោយរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចជប៉ុនបាននិយាយនៅថ្ងៃនេះហើយថានៅមានការងារហើយនឹងពេលវេលាជាច្រើនទៀតដែលគេអាចឈានទៅសម្រេចបង្កើតកិច្ចព្រមព្រៀងពាណិជ្ជកម្មអន្តរប៉ាស៊ីហ្វិកដែលនឹងតំណាងឲ្យ 40% នៃផលិតផលនៅក្នុងស្រុកសរុបនៅក្នុងពិភពលោកទាំងមូលលោកភារីបុព្វលោកអូបាម៉ាធ្វើដំណើរទស្សនកិច្ចទៅអាស៊ីដោយមិនស្រណុកចិត្តឡើយនៅមុនពេលដែលឈានជើងទៅដល់ទឹកដីអាស៊ីអាញាធិបតេយ្យកូរ៉េខាងត្បូងបានអះអាងនៅថ្ងៃនេះថាកូរ៉េខាងជើងអាចបាញ់សាកល្បងគ្រាប់បែកនុយក្លេអ៊ែរលើកទី4ចាភារីនោះអាចជាវិញ្ញាសាមួយទៀតសម្រាប់លោកអូបាម៉ាកូរ៉េខាងជើងគឺថាធ្លាប់បានរិះគន់រួចហើយនៅដំណើរទស្សនកិច្ចរបស់លោកអូបាម៉ានៅអាស៊ីថាជាសកម្មភាពនាំពពកខ្មៅមកបាំងនៅអាស៊ីហើយនឹងជំរុញឲ្យមានសកម្មភាពផលិតគ្រាប់បែកនុយក្លេអ៊ែរអាញាធិបតេយ្យកូរ៉េខាងត្បូងគឺថាកំពុងបារម្ភថាកូរ៉េខាងជើងនឹងអាចយកលេសពេលដែលលោកអូបាម៉ាទៅធ្វើទស្សនកិច្ចនៅកូរ៉េខាងត្បូងនៅថ្ងៃសុក្រនោះដើម្បីបាញ់សាកល្បងគ្រាប់បែកនុយក្លេអ៊ែរដើម្បីអាចបង្ហាញនៅសមត្ថភាពគម្រាមកំហែងរបស់ខ្លួនផងហើយនឹងដើម្បីអាចទាក់ទាញឲ្យអាមេរិកនឹងត្រឡប់ចូលមកតុចរចា5ភាគីដែលកូរ៉េខាងជើងនឹងទាមទារចង់ឲ្យមានដើម្បីជាថ្នូរទៅនឹងការផ្ដល់ជំនួយសេដ្ឋកិច្ចទៅដល់កូរ៉េខាងជើងវិញទំនងមើលទៅគឺថាលោកប្រធានាធិបតីអាមេរិកប្រហែលជានឹងមិនចាញ់សម្លុតការគម្រាមកំហែងរបស់ទីក្រុងព្យុងយ៉ាងទេភារីកាលពីខែមករាដើមឆ្នាំនេះប្រមុខការបរទេសអាមេរិកទើបបានប្រកាសបញ្ជូនសភាវុធនិងកងទ័ពអាមេរិកចំនួន800នាក់បន្ថែមទៀតទៅកូរ៉េខាងត្បូងរហូតមកដល់ពេលនេះគឺថាអាមេរិកមានទ័ពជាង 20000 នាក់រួចហើយនៅកូរ៉េខាងត្បូងហើយនៅក្នុងករណីមានសង្គ្រាមជាមួយកូរ៉េខាងជើងនោះគឺអាមេរិកជាអ្នកបញ្ជាទៅលើកងទ័ពកូរ៉េខាងត្បូងទាំងជាង600,000នាក់ភារីតាមធម្មតាគឺថាអាមេរិកត្រូវប្រគល់កិច្ចការបញ្ជាទ័ពកូរ៉េនេះទៅឲ្យកូរ៉េខាងត្បូងវិញនៅឆ្នាំ2015ក៏ប៉ុន្តែដោយសារតែមានការគម្រាមកំហែងមិនឈប់ឈរហើយនឹងការល្មើសបាញ់សាកល្បងនុយក្លេអ៊ែរកាលពីអំឡុងដើមឆ្នាំ2013ហ្នឹងកូរ៉េខាងត្បូងនឹងបានសុំឲ្យអាមេរិកនឹងលើកពេលទៅថ្ងៃក្រោយវិញភារីចាសសូមអរគុណបុព្វសម្រាប់បទអន្តរាគមន៍នៅរាត្រីនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកកំពុងស្ដាប់ការផ្សាយកម្មវិធីព័ត៌មានជាខេមរៈភាសារបស់វិទ្យុបារាំងអន្តរជាតិ RFE បទយកកាចលនាកាប់ឈើនៅក្នុងខេត្តមណ្ឌលគិរីកំពុងតែរីករាលដុះដាលជាសកម្មភាពដែលឈ្មួញទិញឈើបានលើកទឹកចិត្តឲ្យប្រជាពលរដ្ឋចូលព្រៃកាប់ឈើដែលពួកគេជាអ្នកទទួលទិញខាងសង្គមស៊ីវិលកំពុងតែព្រួយបារម្ភពីចលនាកាប់ឈើនៅក្នុងមណ្ឌលគិរីនេះរាល់ថ្ងៃនេះប្រជាពលរដ្ឋជនជាតិដើមភាគតិចនិងអ្នកចំណូលថ្មីបានប្រើប្រាស់ម៉ូតូកែច្នៃចូលព្រៃទាំងវងដើម្បីកាប់ឈើមកលក់ឲ្យឈ្មួញសូមអញ្ជើញលោកអ្នកនាងស្ដាប់បទជការរបស់អឹមណាវិនជុំវិញរឿងនេះឃើញថាសកម្មភាពកាប់ផ្លាញព្រៃឈើនៅក្នុងខេត្តមណ្ឌលគិរីរបស់យើងនេះមកទល់បច្ចុប្បន្ននេះគឺសកម្មភាពនេះអត់មានន័យថាថមថយទេនៅតែដំណើរការដដែលមានន័យថាវាដុះដាលហើយវាទៅមុខរហូតវាមិនថាតែនៅក្នុងសហគមន៍ដែលនៅជាប់ជានេះសូម្បីតែសហគមន៍ដែលដាច់ស្រយាលដែលពិបាកផ្លូវទៅឆ្ងាយយ៉ាងណាក៏
ก็កំពុងតែដំណើរការព្រេងដែរ ជាការលើកឡើងរបស់មន្ត្រីអង្គការសង្គមស៊ីវិលប្រចាំនៅខេត្តមណ្ឌលគិរីការលើកឡើងបានបន្តថាប្រជាពលរដ្ឋជនជាតិដើមភាគតិចដែលជាម្ចាស់ស្រុកនិងប្រជាពលរដ្ឋទៅពីភូមិភាគកណ្ដាលកំពុងចូលព្រៃកាប់ឈើលក់ដើម្បីចិញ្ចឹមជីវិតយ៉ាងសកម្មនៅក្នុងខេត្តមណ្ឌលគិរីរបរកាប់ឈើត្រូវបានគេមើលឃើញថាកំពុងក្លាយជាអាជីពមួយនៅទីនោះគ្រប់អង្គការទាំងអស់ដែលយើងធ្វើការលើវិស័យធនធានធម្មជាតិនោះមានការត្រួតបារម្ភព្រោះរឿងដែលសំខាន់យើងបារម្ភខ្លាយទៅលើធនធានធម្មជាតិទាំងអស់នេះជាពិសេសគឺព្រៃឈើនេះវាមិនបានបន្សល់ទុកសម្រាប់កូនខ្មែរជំនាន់ក្រោយបានឃើញតាមនិយាយទៅវាកាប់ឈើតាមនួនក្នុងបេង គ្នាងជាកំឡោះជនជាតិគួយម្នាក់ដែលចូលទៅកាប់ព្រៃឈើលុបជារៀងរាល់ថ្ងៃនេះ បាទពួកអត់ដឹងមានមុខរបរធ្វើអីមកទីទាល់តែប៉ុណ្្នឹងឯងបាទចង់មានមុខរបរធ្វើអីមិនដែរនឹងធ្វើអីគេនិយាយចំទៅវាអស់ទាល់តែប៉ុណ្្នឹងបើថាឲ្យមានចំណេះវិជ្ជាទៅធ្វើគេអត់មានផង ជារៀងរាល់ថ្ងៃគាត់ចេញពីផ្ទះនៅម៉ោង 6-7 ព្រឹកគាត់ជិះម៉ូតូពីភូមិស្វែងរកឈើនៅក្នុងព្រៃដែលមានតម្លៃជាប្រភេទឈើប្រណិតដើម្បីកាប់យកមកលក់ដាក់បាយវិចបាយខ្ចប់ទៅហ្នឹង 3 នាក់ 2 នាក់អីហ្នឹងចំណាយពេលដើររហូតបើថាយើងដើររហូតបានឃើញយើងកាត់មកបើថាអត់តែឡប់វិញអត់ឡប់វិញ ម៉ូតូដែលអ្នកកាប់ឈើជិះជាប្រភេទម៉ូតូធម្មតាម៉ាក Honda ឬ Yamaha ប៉ុន្តែម៉ូតូប្រភេទណាក៏ដោយវានៅតែតួម៉ូតូប៉ុណ្ណោះគ្មានក្បាំងគ្មានស្តុបឬគ្រឿងក្រៅអ្វីលម្អឡើយម៉ូតូត្រូវបានគេច្នៃធ្វើយ៉ាងណាដើម្បីដឹកឈើឲ្យបានច្រើនប៉ុន្តែយើងសំខាន់គឺកែថានេះកែមែនហ្នឹងណាបូមឲ្យច្បាក់ខ្ញុំប៉ុណ្ណឹងឯងដើម្បីឲ្យវាអីហ្នឹងបើវាថាវាជីក្នុងព្រៃវាយឺតដល់ពេលឡើងភ្នំវាខ្លាំងដឹកបានប្រហែលគ្នាតិចហ្នឹងមកដល់ម្ដុំតូចហើយជា 50-60 គីឡូអីហ្នឹងចៅបងតាស្នៃទាំងគ្រប់ម៉ូតូអត់តែម៉ូតូដឹកគឺបាទធ្វើអញ្ចឹងមិនឡើងកែបូមឲ្យតាក់ទីហ្នឹងបូមខ្ញុំបាននិយាយបន្តថាម៉ូតូមួយគ្រឿងគេជិះតែម្នាក់ប៉ុណ្ណោះនៅពេលព្រឹកមនុស្សនៅក្នុងភូមិរបស់គាត់ដែលមានកម្លាំងពេញភាគច្រើនបានចូលព្រៃជាមួយនឹងរណាយន្តតូចៗគ្រាន់តែគ្រួសាររបស់គាត់មានគ្នា2នាក់ឯណោះចូលទៅកាប់ព្រៃជាប្រចាំថ្ងៃនេះធម្មតាទេវាចូលព្រៃពួកខ្ញុំចូលយូរហ្នឹងពួកអត់មានព្រៃមានអាជីកាហ្នឹងឯងហើយអាជីកាដាំដុះមកដឹងលក់ឲ្យពីណាមុនដើរទៅរកឃ្មុំធ្វើអាជីកាតែប៉ុណ្្នឹងឯងចិញ្ចឹមតែជីវិតមករស់ហើយឥឡូវមិនបានលេងរកឃ្មុំលេងធ្វើអាជីកាហេតុអីពួកថារត់បានឥឡូវកាប់ពីកាប់ព្រៃឈើពេញអស់ហើយដឹងទៅនៅណាឃ្មុំអីវិញគេទៅយើងចូលព្រៃទៅព្រៃភ្នំទៅវាទៅឆ្ងាយអត់ដឹងទៅឈ្មោះអីប៉ុន្តែវាពិបាកនឹងសន្និដ្ឋានវាថាវាទៅឆ្ងាយពីមុននេះថាយើងទៅស្រែពីសង្គមមកថាស្រែអ៊ីហ្នឹងមិនដល់ពេលឥឡូវវាហួសហ្នឹងទៀតទៅឆ្ងាយអត់មានឈើទេបើថាវាឈើធំវាមានបន្លែយើងមានសមត្ថភាពកាត់ពីថាយើងអត់មានជំនាញអីត្រូវធ្វើវាដួលអញ្ចឹងណាយើងមានសម្ភារៈតិចតួចអញ្ចឹងប៉ុន្តែយើងឃើញមានឈ្មោះផ្សេងចាវាយើងចាប់ឲ្យឈើធំទេឃើញគេផ្សាយចេញចូលដែរបងប៉ុន្តែមិនដឹងថាគេកាត់វាថាឈើអីគេដែរឈើដែលកាប់បានអ្នកខ្លះតស៊ូដឹកឈើទាំងនោះចេញពីព្រៃមកលក់ខាងក្រៅអ្នកចូលព្រៃខ្លះទៀតក៏សុកចិត្តលក់កំណាត់ឈើដែលកាប់បាននៅក្នុងព្រៃតែម្ដងក្នុងព្រៃក៏មានឈ្មួញចូលទៅទិញឈើដូចជាផ្សារត្រីនោះដែរតែឈើលក់ក្នុងព្រៃបានថ្លៃថោកជាងការលក់ឈើនៅខាងក្រៅព្រៃគឺទៅចេញពីគីបមកគីបមកគេយើងលក់ចេញដល់មក1000ជាង1000យើងលក់ឲ្យគេមកគីបត្មងឬក៏យើងលក់ថ្ងៃម្ដងមួយដុំប៉ុណ្្នឹងឯងម្ដុំ20-30រៀលហ្នឹងឯងជានឹងនួនថ្លៃជាងគេនឹងនួនហ្នឹងឯងគូផ្សំមានតែក្នុងហើយនឹង3ឯងក្នុង1ម៉ែត្រពីប៉ុណ្ណឹងគឺបាន$650ព្រោះលក់ឈ្មោះគេមិនដែលប្រាប់ផងតែដល់គេវាស់គីបយកទៅហ្នឹងឈ្មោះអ្នកភូមិយើងឬក៏អ្នកមកពីខាងជាងការអ្នកភូមិហ្នឹងគេលក់បន្តឲ្យពីអ្នកខាវទៀតអត់ដឹងដូចខ្ញុំតោះបាទអ្នកហៅស៊ីមកច្រើនពលីអត់ចាប់យើងឬក៏យើងអ្នកលួចអីហ្នឹងគាត់ដឹងដែរប៉ុន្តែធ្វើមិនបើពួកខ្ញុំរកស៊ីទៅប៉ុណ្្នឹងឯងមានអាយុ25ឆ្នាំគ្នាងដែលជាជនជាតិគួយមានមាឌធំសម្បុរខ្មៅបើទោះបីជាយុវជនម្នាក់នេះមានដើមកំណើតជាជនជាតិដើមភាគតិចយ៉ាងណាក្តីតែរូបរាងគេគ្មានអ្វីបញ្ជាក់ថាគេជាជនជាតិដើមភាគតិចនោះឡើយនៅពេលនេះស្លៀកខោកាបូយខ្មៅពាក់អាវយឺតខ្មៅយុវជនជនជាតិភាគតិចម្នាក់នេះមានសាក់រូបនៅលើដៃទៀតផងនៅពេលល្ងាចក្រោយពីឡើងមកពីព្រៃវិញគ្នាងបានត្អូញត្អែថាថ្ងៃនេះគេកាប់ឈើមិនបានដូចជាសពមួយដងសោះ
tới chuột tới ban mà thà ọt đâu squang với những squang từng ngon chỉ nắm những slug với hay sụp bọ hay những phò vì hay về khán nhưng là ngon sáu nhưng bao đôi chiết bây giờ mình muốn về bao đôi chiết bây giờ lục vinh nông về vì chọt còn tại vì mình cho lục vinh đôi nhưng luôn này đau để những ai cặp bạn có phần nào phần ảo tôi mình áo thôm ấy mong tôi hai chị đọc bùm bay áo đầm bậy mà phây như này làm bọt làm kẹt chờ vì thi mình làm muối cư dân vì chắc cả đá sẵn bữa tham vì mình lắm vì tranh phò họ màu bữa thà ớtผู้ยังอัดการไปตกวิจารณ์นั่นอ่ะงอไปលោកខំជីងួនជានាយកប្រតិបត្តិអង្គការភូមិខ្ញុំដែលមានការិយាល័យនៅក្នុងខេត្តមណ្ឌលគិរីនេះផ្ទាល់តែម្ដងជាស្ថាប័នការពារធនធានធម្មជាតិមួយប្រធានអង្គការមួយនេះបានលើកឡើងថាសកម្មភាពកាប់ឈើនៅក្នុងខេត្តមណ្ឌលគិរីហាក់ដូចជាមានការបំផុសពីឈ្មួញដើម្បីឲ្យប្រជាពលរដ្ឋចូលព្រៃកាប់ឈើកត្តាជំរុញពីខាងក្រោយនោះគឺមិនមែនជាប្រជាពលរដ្ឋទេគឺមានឈ្មួញពីខាងក្រៅបាទប៉ុន្តែជួយខាងក្រៅហ្នឹងគឺគាត់ប្រើយុទ្ធសាស្ត្រនៅក្នុងការគៀងគោប្រជាពលរដ្ឋសហគមន៍ហ្នឹងឲ្យចូលរួមជាមួយពួកគាត់ដោយសារតែប្រជាពលរដ្ឋនៅក្នុងសហគមន៍ផ្ទាល់នៅទីនេះគាត់ប្រឈមនឹងរឿងជីវភាពចង់មិនចង់គាត់គ្មានជំរឿនទេគាត់ត្រូវតែធ្វើព្រោះអាហ្នឹងវាឃើញលុយភ្លាមនៅពេលបច្ចុប្បន្នបារាំងអន្តរជាតិពិបាកក្នុងការសូមសេចក្តីពន្យល់ពីអាជ្ញាធរប្រធានអង្គការភូមិខ្ញុំបានសម្ដែងការព្រួយបារម្ភថាហ្នឹងគឺជាហានិភ័យមួយហើយសម្រាប់ខ្ញុំគឺខ្ញុំនៅតែទទូចមកក្នុងនាមជាសង្គមស៊ីវិលដែរគឺយើងថាយើងសំណូមពរសូមអញ្ចឹងឲ្យរដ្ឋាភិបាលធ្វើការគិតគូរពិចារណាកន្លែងនេះឲ្យបានមែនទែនក្នុងការទប់ស្កាត់ហើយក្នុងការសិក្សាជាពិសេសមកពិនិត្យសិក្សាបានច្បាស់លាស់ថាអ្នកណាដែលជាមូលហេតុអីបានជាចលនាកាប់បំផ្លាញព្រៃឈើមាននៅតែកក្រឹកក្រែងនៅក្នុងខេត្តមណ្ឌលគិរីចលនាកាប់ឈើត្រូវបានគេមើលឃើញថាមានសកម្មភាពខ្លាំងនៅកំឡុងពេលមុនការបោះឆ្នោតកាលពីឆ្នាំ2013កន្លងមកនេះជាមន្ត្រីអង្គការក្រៅរដ្ឋាភិបាលម្នាក់ទៀតគាត់បានមើលឃើញពីសកម្មភាពកាប់ឈើនៅក្នុងខេត្តមណ្ឌលគិរីនោះថាមណ្ឌលគិរីបើយើងមកទៅទាំងប្រជាជនទាំងជនល្មើសអ្នករស៊ីខុបខិតអីទាំងអស់មានមន្ត្រីរដ្ឋាភិបាលតាមជំនាញសាក់តូចសាក់ធំអីទាំងអស់ហ្នឹងគឺគាត់ហាក់ដូចជារស់ស៊ីចំហអ្នកចូលព្រៃកាប់ឈើឈ្មោះគ្នាគ្មានចេតនាថានឹងឈប់កាប់ឈើនោះទេគាត់បាននិយាយថាបើមិនចូលព្រៃកាប់ឈើគ្រួសាររបស់គាត់គ្មានអ្វីចិញ្ចឹមជីវិតនោះទេប៉ុន្តែខាងអង្គការក្រៅរដ្ឋាភិបាលបានយល់ថាប្រសិនជាខេត្តមណ្ឌលគិរីអស់ឈើនោះប្រជាពលរដ្ឋនៅក្នុងខេត្តមណ្ឌលគិរីនឹងលំបាកជាងសពថ្ងៃនេះទៅទៀតព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង AFP កំពុងស្ដាប់ការផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFE ប្រសិនបើលោកអ្នកនាងខកខានមិនបានស្ដាប់ការផ្សាយផ្ទាល់កម្មវិធីព័ត៌មានរបស់យើងលោកអ្នកនាងក៏អាចស្ដាប់ឡើងវិញឬក៏ទិញយកអត្ថបទព័ត៌មានណាមួយក៏បានដែលលោកអ្នកចង់បានដោយគ្រាន់តែចូលទៅកាន់គេហទំព័ររបស់វិទ្យុយើងគឺ www.khmer.rfi.fr ប្រវត្តិសាស្ត្រខ្មែរនៅក្នុងនេតិប្រវត្តិសាស្ត្រខ្មែរសម្រាប់សប្តាហ៍នេះវ៉ាន់ឌីកូអ៊ុនសូមនិយាយរៀបរាប់អំពីការវាយលុកនៃកងទ័ពវៀតណាមមកក្នុងទឹកដីខ្មែរនៅចុងឆ្នាំ1978និងដើមឆ្នាំ1979និងការបង្កើតចលនាតស៊ូវាយរលំរបបប៉ុលពតគឺរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដូច្នេះសូមអញ្ជើញលោកនាងស្ដាប់ការអធិប្បាយរបស់វ៉ាន់ឌីកូអ៊ុនដូចតទៅនៅថ្ងៃ2ធ្នូឆ្នាំ1978ខ្មែរក្រហមដែលបះបោរប្រឆាំងនឹងប៉ុលពតបានមកជួបជុំគ្នានៅស្នួលដើម្បីបង្កើតរណសិរ្សមួយមានឈ្មោះថារណសិរ្សសង្គ្រោះជាតិកម្ពុជារណសិរ្សនេះដែលស្ថិតនៅក្រោមការដឹកនាំរបស់លោកហេងសំរិនជាការផ្ដុំកម្លាំងនៃជនកុម្មុយនីសខ្មែរ4ក្រុមគឺក្រុមខ្មែរក្រហមនៅបូព៌ាពូគឺក្រុមហេងសំរិនជាស៊ីមហ៊ុនសែនក្រុមរបស់ប៊ូថងដែលបានធ្វើការបះបោរប្រឆាំងនឹងប៉ុលពតនៅផ្នែកឦសាននៃប្រទេសកម្ពុជានិងក្រុមរបស់សៃភូថងទាបាញ់ចារៀងដែលស្ថិតនៅជិតព្រំប្រទល់ថៃរីឯក្រុមទី4គឺក្រុមរបស់ប៉ែនសូវ៉ាន់រស់សម័យជាសិទ្ធិកែចិន្តាដែលតាំងពីឆ្នាំ1954មកបានទទួលការហាត់វឹកវើយោធានៅប្រទេសវៀតណាម23ថ្ងៃក្រោយការបង្កើតរណសិរ្សនេះ
ហើយមួយថ្ងៃក្រោយពេលដែលអ្នកកាសែតអាមេរិកពីររូបគឺលោកស្រី Elizabeth Baker និង Goodman បានដឹកសពលោក Malcolm Chadwell ចេញពីប្រទេសកម្ពុជា កងទ័ពវៀតណាមចំនួន14កងពល14 division គឺប្រមាណ 10,000 នាក់បានធ្វើការវាយប្រហារយ៉ាងសន្ធប់ទៅលើប្រទេសកម្ពុជា ការវាយលោកនេះមានទ្រង់ទ្រាយដ៏ធំមហិមា ព្រោះមានទាំងយន្តហោះ ឧទ្ធម្ភាគចក្រ កងកំភ្លើងធំ ព្រមទាំងរថក្រោះសូវៀតដែលអាចទប់ទល់បានដោយស្រួលនឹងគ្រាប់ B-40 របស់ខ្មែរក្រហម កងទ័ពខ្មែរក្រហមបានប្រយុទ្ធតទល់យ៉ាងស្វិតស្វាញ ប៉ុន្តែដោយគំទេចរថក្រោះសូវៀតដោយគ្រាប់ B-40 មិនបានយោធាខ្មែរក្រហមខ្លះក៏បាក់ទឹកចិត្តរត់ចោលជួរតែម្ដង កងទ័ពវៀតណាមបានវាយសម្រុកចូលទៅក្នុងទឹកដីកម្ពុជាជាច្រើនចំណុច ដោយកាត់ផ្តាច់កងទ័ពខ្មែរក្រហមជាកងកងដាច់ទំនាក់ទំនងគ្នាអស់ នៅថ្ងៃ 29 ធ្នូ ឆ្នាំ 1978 ដដែលនោះ ប៉ុល ពត បានប្រកាសប្រាប់គណៈប្រតិភូកាណាដាថា កងទ័ពវៀតណាមកំពុងតែទទួលបរាជ័យមួយដ៏ធំ គឺនៅពេលនោះហើយដែលប៉ុល ពត បានដឹងថា កងទ័ពកតិកាសញ្ញាវ៉ាក់ស៊ូរី បានសម្រេចគាំទ្រវៀតណាមយ៉ាងពេញទំហឹង នៅថ្ងៃ 1 មករា ឆ្នាំ 1979 គេឮស្នូរការបាញ់គ្នាយ៉ាងខ្ទរខ្ទារនៅទីក្រុងភ្នំពេញ នៅពេលព្រឹកថ្ងៃ 2 មករា កងកម្លាំងដូពិសេសវៀតណាមបានឆ្លងទន្លេមេគង្គតាមកាណូតពង ដើម្បីមករំដោះសម្ដេចនរោត្តមសីហនុ ប៉ុន្តែកងទ័ពខ្មែរក្រហមបានធ្វើការទប់ទល់យ៉ាងពេញទំហឹង ហើយបានដឹកអតីតព្រះប្រមុខរដ្ឋខ្មែរទៅលាក់ទុកនៅខេត្តបាត់ដំបងជាបន្ទាន់ បន្ទាប់ពីបានត្រូវពួកខ្មែរក្រហមយកមកដាក់នៅផ្នែកពាយ័ព្យនៃប្រទេសកម្ពុជា សម្ដេចនរោត្តមសីហនុទ្រង់គង់នៅទីនោះអស់រយៈពេល 3 ថ្ងៃ មុននឹងយាងត្រឡប់មកទីក្រុងភ្នំពេញវិញនៅថ្ងៃ 5 មករា នៅពេលដដែលនោះ កងទ័ពវៀតណាមបានវាយយកខេត្តចំនួន 7 គឺខេត្តដែលស្ថិតនៅផ្នែកបូព៌ានៃទន្លេមេគង្គ នៅថ្ងៃដដែលសម្ដេចនរោត្តមសីហនុយាងមកដល់ភ្នំពេញ ប៉ុល ពត បានថ្លែងសង្កថាមួយថ្កោលទោសសហភាពសូវៀតយ៉ាងខ្លាំង នៅពេលល្ងាចថ្ងៃដដែលនោះគឺថ្ងៃ 5 មករា ខៀវសំផនបានទៅជួបសម្ដេចនរោត្តមសីហនុ ហើយទូលព្រះអង្គថា ប៉ុល ពត សូមយាងព្រះអង្គទៅសោយទឹកតែនៅវិមានរដ្ឋាភិបាល ពេលដែលរថយន្តអ្នកស្ដេចមួយដឹកនាំសម្ដេចនរោត្តមសីហនុទៅដល់វិមានរដ្ឋាភិបាល ប៉ុល ពត បានចេញមកទទួលព្រះអង្គដោយលំអោនកាយបន្តិចផងដែរ យោងទៅតាមការកត់សម្គាល់របស់សម្ដេចនរោត្តមសីហនុ ហើយដែលណៃយិនចិនដាបានយកមកសរសេរបន្ទាប់មក ប៉ុល ពត ជាមនុស្សកំរោលក៏ពិតមែន ប៉ុន្តែហាក់បីដូចជាមិនស្អប់ព្រះអង្គប៉ុន្មានទេ ការសន្ទនារវាងប៉ុល ពត និងសម្ដេចនរោត្តមសីហនុ បានប្រព្រឹត្តទៅអស់រយៈពេល 4 ម៉ោង ដោយមានទឹកក្រូចជាភេសជ្ជៈកំដរ គឺមិនមែនទឹកតែទេ ម្ដងនេះប៉ុល ពត ប្រើពាក្យប្រកាសណាដើម្បីនិយាយទៅរកសម្ដេចនរោត្តមសីហនុ បន្ទាប់ពីបានសូមទោសព្រះអង្គអំពីការដែលខ្លួនពុំបានជួបព្រះអង្គនៅពេលមុន ប៉ុល ពត បានស្នើសុំឲ្យសម្ដេចនរោត្តមសីហនុ យាងទៅអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉ក ដោយឆ្លងកាត់ទីក្រុងប៉េកាំង ប៉ុល ពត បានស្នើសុំឲ្យសម្ដេចនរោត្តមសីហនុ យាងទៅថ្កោលទោសពួកធានពានទឹកដីខ្មែរ ហើយការពាររបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងពេលជាមួយគ្នានោះ នៅថ្ងៃ 6 មករា ឆ្នាំ 1979 នោះ យន្តហោះប្រតិ